ជាទីមួយហើយតែខ្ញុំនឹងតបតាមពីមួយមុខតឡាការបារាំងដែលជាតឡាការឯករាជ្យពីមុនជាបណ្ដឹងលោកហ៊ុនសែននោះគឺជាបណ្ដឹងលេងសើចចំពោះមុខតឡាការអាយ៉ងរបស់គាត់ហើយនឹងគាត់ច្បាស់ជាឈ្នះគាត់ថាមិនគាត់ចោទអីនឹងគឺចៃក្រមដែលចាំតែស្ដាប់បញ្ជាគាត់នោះគឺឲ្យគាត់ត្រូវឲ្យត្រូវជានិច្ចឲ្យត្រូវរហូតឲ្យគាត់ឈ្នះជានិច្ឲ្យខ្ញុំចាញ់ជានិច្. តែម្ដងនេះយើងមកតតាំងគ្នានៅចំពោះមុខតឡាការបារាំងតឡាការឯករាជ្យនឹងតើតែមានឥឡូវកុំអាខ្ញុំថាកន្លែងនេះអត់សូវល្អហើយខ្ញុំចង់ចូលកន្លែងនេះវិញគាត់ធ្លាប់តែធ្វើនៅប្រទេសកម្ពុជាខ្ញុំចង់ចូលកន្លែងមួយទៀតវិញដូចច្បាស់ជាងមែនទេចាខ្ញុំចង់ចូលនេះកន្លែងនេះដូចច្បាស់ជាងលោកខប់ឡងនេះកាលពី11ឆ្នាំមុនហើយតាមអ្វីទៅជាព្រឹត្តិការណ៍របាយការណ៍ចំពោះបន្ទឹងនេះចាខ្ញុំបាទគុំពីបណ្ដឹងលោកហ៊ុនសែននៅចំពោះមុខតុលាការប្រទេសបារាំងនេះដែលជាតុលាការឯករាជ្យខ្ញុំរងចាំយូរហើយអូកាសដើម្បីទៅតតាំងជាមួយលោកហ៊ុនសែននៅមុខតុលាការឯករាជ្យដោយតុលាការប្រទេសបារាំងនេះបាទចាឆ្លើយតបទៅនឹងបណ្ដឹងនេះថាតើឯកឧត្តមនឹងត្រៀមលក្ខណៈផ្លូវច្បាប់យ៉ាងម៉េចដើម្បីការពារខ្លួនហើយឯកឧត្តមសង្ឃឹមថានឹងឈ្នះក្តីដែរឬទេនៅតុលាការបារាំងដែលឯកឧត្តមទើបតែពោតសរសើរម្ដងទៀតអំបញ្ញមិននេះថាមានលក្ខណៈឯករាជ្យមិនលំអៀងនេះចា៎បើលោកហ៊ុនសែនគាត់ចង់ការពារកិត្តិយសរបស់គាត់នៅនោះគាត់គួរតែប្តឹងខ្ញុំពីការចោទប្រកាន់របស់ខ្ញុំផ្សេងទៀតដូចជាខ្ញុំបានចោទប្រកាន់ថាលោកហ៊ុនសែនបានបញ្ជាឲ្យលោកឈីប៊ុនឈៀងរៀបចំការវាយប្រហារដោយគ្រាប់បែកដៃថ្ងៃ30មីនាឆ្នាំ1997ការវាយប្រហារដោយគ្រាប់បែកដៃនេះបានធ្វើឲ្យប្រជាពលរដ្ឋយ៉ាងតិច16នាក់ស្លាប់ហើយជាង100នាក់របួសធ្ងន់ហើយខ្ញុំក៏បានចោទប្រកាន់លោកហ៊ុនសែនថាគាត់បានបញ្ជាឲ្យលោកខុកឡុងឌីសម្លាប់លោកជីវជាកាលពីឆ្នាំ2004ហើយលោកហ៊ុនសែននេះក៏បានសម្លាប់លោកហុកឡងឌីខ្លួនឯងហៅថាពៀលស៊ីពៀលកាលពីឆ្នាំ2008ភរិយាលោកហ៊ុនសែនលោកស្រីប៊ុនរ៉ានីហ៊ុនសែនឈ្មោះដើមសាមប៊ុនហៀងបានសម្លាប់អ្នកស្រីពិសិដ្ឋពិភិកាកាលពីឆ្នាំ1999ខ្ញុំបានចោទប្រកាន់ទាំងអស់នេះអញ្ចឹងខ្ញុំសូមអញ្ជើញទាំងលោកហ៊ុនសែនទាំងអ្នកស្រីប៊ុនរ៉ានីឲ្យគាត់មកបារាំងនៅចំពោះមុខតុលាការបារាំងផងដែរទៅចំពោះករណីផ្សេងផ្សេងដែលខ្ញុំបានរៀបរាប់បបាច់មិញចាអាយដាមមានសំណុំរឿងជាច្រើនដែលអាយដាមចង់ឲ្យលោកហ៊ុនសែនប្តឹងអាយដាមទៅកាន់តុលាការបារាំងប៉ុន្តែខ្ញុំសូមបដោតទៅលើបណ្ដឹងចុងក្រោយនេះខ្ញុំមិនស្ដាល់ខ្ញុំចង់បានការពន្យល់ពីទីមួយខ្ញុំណែនក្រោយមានខុសតាំងអីសំអាងថាលោកហ៊ុនសែនជាមេខ្ញុំចង់ទីក្រោយការស្លាប់របស់ខ្ញុំខ្ញុំទៅបបតាអាយដាមជ្រាបមកពីណាថាលោកឌីវិជាដែលជាកូនប្រុសរបស់លោកខុកឡង់ឌីនឹងកំពុងតែរៀបចំផែនការសងសឹកលោកហ៊ុនសែនវិញចា៎ខ្ញុំមិនចាំបាច់មករៀបរាប់ពីស្រដាងអ្វីនៅពេលនេះទេខ្ញុំនឹងជម្រាបទៅចៅក្រមនៅតុលាការបារាំងពេលខ្ញុំតតាំងជាមួយលោកហ៊ុនសែនឯកឧត្តមមានខុសតាំងជាឯកសារច្បាស់លាស់ឬមួយក៏គ្រាន់តែជាការសន្និដ្ឋានផ្ទាល់មាត់ទេចា៎ខ្ញុំមានអ្វីគ្រប់គ្រាន់ពីព្រោះពីឈូសារព័ត៌មានមិនមែនជាតុលាការទេខ្ញុំនឹងទៅបង្ហាញខុសតាំងទាំងអស់នោះនៅចំពោះមុខតុលាការបើយើងនិយាយមុនវាមិនសមរម្យទេចំពោះតុលាការបាទអញ្ចឹងនៅពេលដែលមានផុសតាងទាំងមនុស្សផុសតាងទៀតទៅនៅតុលាការបារាំងបងឯងមានថ្ងៃហ្នឹងមែនណាមែនជឿជាក់ដូចខ្ញុំបានឈ្នះលោកខោដំហុងដែលជាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងការបរទេសនៅចំពោះមុខតុលាការបារាំងនេះខ្ញុំចុងក្រោយនេះបានឈ្នះលោកខោដំហុងឈ្នះ2ដងហើយឈ្នះជាស្ថាពរលោកជាខ្ញុំរងចាំលោកហ៊ុនសែនដោយក្តីរីករាយសរសើរហ៊ានដែរពីខាងគណៈបកកណ្ដាលអំណាចវិញគេលើកឡើងថាចាប់លេខទៅចាប់ប្រកាន់របស់ឯកឧត្តមនេះធ្វើឡើងនៅមានមូលដ្ឋានហើយធ្វើឡើងដើម្បីការចាប់អារម្មណ៍កុំឲ្យតែបាត់មុខពីឆាកនយោបាយខ្មែរតែប៉ុណ្ណោះឯកឧត្តមឆ្លើយតបយ៉ាងណាចំពោះការលើកឡើងនេះចា៎ខ្ញុំអត់ឆ្លើយតបជាមួយអ្នកទាំងនោះទេខ្ញុំចាំទៅឆ្លើយនៅចំពោះមុខតារាការបារាំងលោកគេប្តឹងខ្ញុំនៅចំពោះមុខតារាការបារាំងចាំទៅជួបគ្នានៅតារាការបារាំងទៅជាល្អវិជ្ជាបាទចាប៉ុន្តែវិជ្ជាការពិតមែនទេថាអាយដាមតាមរយៈវិស័យគ្រប់បែបយ៉ាងតាមរយៈបណ្ដាញសង្គមសប្ដថ្ងៃនេះគឺដើម្បីតែកុំឲ្យបាត់មុខពីឆាកនយោបាយខ្មែរខណៈពេលដែលអាយដាមកំពុងតែមានវត្តមាននៅក្រៅប្រទេសចាវិជ្ជាការពិតនោះអាការពិតដែលសំខាន់គឺរបបហ៊ុនសែនកំពុងបំផ្លិចបំផ្លាញជាតិធ្វើបាបនេះកាត់ទឹកដីឲ្យទៅបរទេសហើយលួចសម្បត្តិជាតិយកទៅលក់ឲ្យចិនការពិតនឹងដែលសំខាន់ជាងគេគឺខ្ញុំរៀបរាប់បបាច់វិញតែការពិតហ៊ុនសែនគាត់ចោទប្រកាន់ខ្ញុំថាមិនសំខាន់ទេព្រោះវាអត់ប៉ះពាល់អីត
ដល់ប្រជារាស្ត្រទេតែទង្វើជាក់ស្ដែងរបស់លោកហ៊ុនសែនការបំផ្លាញជាតិការធ្វើបាបប្រជារាស្ត្រនិងជាការពិតតែខ្ញុំចាប់អារម្មណ៍ការបំផ្លិចបំផ្លាញជាតិពីលោកហ៊ុនសែនរបស់លោកហ៊ុនសែនហ៊ុនសែន see you in court in France ไอ้ดอมតាក់ទងទៅនឹងបណ្ដឹងនេះដែរខ្ញុំចង់ដឹងថាតើវាអាចធ្វើឲ្យไอ้ดอมផ្លាស់ប្ដូរគម្រោងធ្វើមិត្តភូមិនិវត្តន៍នៅថ្ងៃទី9វិច្ឆិកាខាងមុខទៀតចា៎ឡានដែរហ៎លោកហ៊ុនសែនតែគាត់ដឹងថាខ្ញុំមកដល់ប្រទេសកម្ពុជាបានតាក់ពាក្យបណ្ដឹងទៅនោះពេលបន្ទាប់មកព្រៀននេះដើម្បីបង្វែរអារម្មណ៍ដើម្បីថាឲ្យខ្ញុំនឹងឲ្យរវល់ចំពោះមុខតារាការបារាំងនឹងខ្ញុំអាចជាការធ្វើដំណើរទៅប្រទេសកម្ពុជាវិញរបស់ខ្ញុំតែខ្ញុំសូមប្រាប់ទៅលោកហ៊ុនសែននឹងថាអត់ទេខ្ញុំអត់មានត្រែត្រួលគម្រោងនេះទេជួយជឿពាក្យបណ្ដឹងរបស់គាត់នៅតារាការបារាំងខ្ញុំមានមេធាវីនៅទីក្រុងប៉ារីអស់ហ៊ីចាត់ចែងឲ្យមេធាវីទៅតាមនៅជាមួយមុខតារាការបារាំងទៅចំពោះខ្លួនខ្ញុំខ្ញុំនៅតែទៅប្រទេសកម្ពុជាបងប្អូនស្ដាប់កម្ពុជាថ្ងៃ9វិច្ឆិកាដូចជាបានប្រកាសក្នុងពេលថ្មីនេះបងប្អូនខ្ញុំសូមបកស្រាយកន្លែងនឹងតិចចាស់សាបងប្អូនលឺឲ្យលោកសំរងស៊ីគាត់បាននិយាយថាចាគាត់ធ្លាប់ឈ្នះក្តីនៅបារាំងពីព្រោះតឡាការបារាំងគឺគេមានឯករាជ្យទី1ចាអ្វីដែលលោកសំរងស៊ីនិយាយទាំងអស់ហ្នឹងសុទ្ធតែមានផាសតាំងមិនត្រឹមតែមានផាសតាំងទេគឺមានសាក់សីរស់បងប្អូនស្គាល់សាក់សីរស់គឺអ្នកដែលបានជួបហេតុការណ៍ប៉ັດប្រកបអញ្ចឹងជាច្រើនណាស់តែគេអត់តន់ចេញទេបើសិនជាមានតឡាការបើកកាយមែនគឺសាក់សីទាំងនោះនឹងចេញប៉ុន្តែហ៊ុនសែនក៏គិតថាចេះគាត់គិតថាបងប្អូនដែលខ្ញុំប្រាប់បងប្អូន2ថ្ងៃមកហើយថាម៉េចទេថាប្រជាប្រដ្ឋខ្មែរងើបមានមេបកប្រឆាំងច្បាស់លាស់នឹងហើយគឺជាការជោគជ័យពីព្រោះសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចគឺជាប្រទេសឪម៉ែលទ្ធិប្រជាធិបតេយ្យមានប្រទេសជាច្រើនទៀតអញ្ចឹងកាលណាប្រជាជនងើបរាប់លាននេះហើយមានមេបកត្រឹមត្រូវចាស់គឺគេចាប់យកហើយត្រង់ចំណុចណៃហ៊ុនសែនដួលក្រឹបគណៈបកប្រឆាំងនឹងប្រកាសជាគណៈបកដឹកនាំបណ្ដាសន្តិដឹកនាំប្រទេសជាតិបណ្ដាសន្តិអញ្ចឹងវត្តមានរបស់លោកសំស៊ីគឺជាវត្តមានស្លាប់របស់ហ៊ុនសែនចាអញ្ចឹងបានហ៊ុនសែនគាត់ភ័យគាត់មិនដឹងធ្វើម៉េចគាត់ក៏ដាក់ពាក្យប្តឹងនៅពេលដែលគាត់ដឹងថាប្តឹងហើយងាប់គាត់សោះតែសែនចាក់នឹងម៉ែអាចាក់មកងាប់ក៏ចាក់ថាងាប់ក៏ចាក់ហ្មងដឹងតែរំលីសង្គ្រោះជាតិងាប់ហើយនឹងចាក់ទៀតឥឡូវនេះដឹងដាក់តឡាការទៅប្រាំងងាប់ហើយចាក់ទៀតទេតែសានថាមិនចាក់មិនអញអត់មានផ្លូវដែរអញ្ចឹងមកខ្ញុំថាហ៊ុនសែនគាត់មានគិតរឿងជាតិគ្មានគិតរឿងប្រជាជនគ្មានគិតរឿងសេដ្ឋកិច្ចចាគាត់តែគិតទេគាត់ដឹងតែពីឈ្នះឈ្នះឈ្នះតែខ្ញុំប្រាប់បងប្អូនថាខួរក្បាលរបស់គាត់លួយលួយលួយខ្លាច់ក្រខ្លាច់ក្រខ្លាច់ក្រមួយថ្ងៃមួយថ្ងៃខ្វល់តែរឿងខ្លាច់ក្រចង់ប្រជាជនស្ដាប់រស់ចាប្រទេសជាតិរលីរលត់យួនចិននឹងកាប់ចិញ្ចាំប្រទេសជាតិទៅជាខ្ទេចអរលិញកូនប្រសាណខ្មល់ហើយគាត់ដឹងតែមកម៉ាត់ទេគឺឈ្នះឈ្នះឈ្នះដើរទៅងាប់ហើយនៅដឹងតែឈ្នះទៀតដឹងតែទៅតុលាការបារាំងគឺតុលាការគេមានអកាសអព្យាក្រឹតតុលាការគេមិនស៊ីលុយលោកសំស៊ីមុននឹងនិយាយមានផោះតាងហើយមានសាក់សៃរស់ទៀតសាក់សៃទាំងនោះហ៎ឲ្យតែមានតុលាការហៅត្រឹមត្រូវគឺគាត់ចេញទៅហើយគេចេញទៅហើយតុលាការទសែនណាក៏ចេញតុលាការបារាំងក៏ចេញហើយតុលាការអាមេរិកក៏ចេញហើយតុលាការណាក៏ចេញដែរឲ្យតុលាការនឹង open ណាគេបើកគេថាបើកតុលាការហៅហើយក៏ហៅអូគេទៅគ្រប់គ្នាអញ្ចឹងក៏ដឹងតែងាប់ហើយនៅតែហៅទៀតនៅតែទៅទៀតមកពីជ្រើសរើសចុងក្រោយទប់ស្កាត់លោកសំស៊ីមិនឲ្យមកស្រុកខ្មែរអញ្ចឹងបងប្អូនដឹងស្រាប់ហើយលោកសំស៊ីគាត់មិនមែនជាមនុស្សធម្មតាទេចាបទពិសោធន៍របស់គាត់គឺពេញខ្លួនទៅហើយគាត់ដើរជាមួយកុម្មុយនីសដល់ច្រើនយូរមកហើយអញ្ចឹងគាត់ដឹងថាដើរយ៉ាងម៉េចមុននឹងគាត់ត្រឡប់ទៅស្រុកខ្មែរគឺគាត់ការទូតគ្រប់ប្រទេសចាដាក់អាការការទូតគ្រប់ប្រទេសហ្នឹងឯងដែលធ្វើឲ្យប្រទេសទាំងអស់ដឹងទាំងអស់នៅពេលដែលគាត់ត្រឡប់ទៅស្រុកខ្មែរថ្ងៃណាម៉ោងណាខែណាអ្នកមិញមើលសូក៏ចឹងចាថ្នាក់នឹងនាំសង្គ្រោះជាតិដល់ទៅដល់ទៅទៀតក៏គេធ្វើអញ្ចឹងចែកផ្លូវគ្នាធ្វើការអញ្ចឹងយូរវាភ័យដល់20វាប្រមោប្រជាជនអញ្ចឹងតែប្រឹងអ្នកមិញមើលសូតែប្រឹងលោកសំស៊ីខ្វល់រឿងអត់បានការអញ្ចឹងមកខ្ញុំថាបិទវាចោលកុំស្រាវាកុំមើលវាយូរវាធ្វើអញ្ចឹងតាំងពីដើមមកយូរវាធ្វើអញ្ចឹងបើវាមិនឡងខ្លួនទៅជាខ្មែរធ្វើម៉េចវាចាក់រុកយើងកើតណាមកងងងងណាណាទៅជឿវាតោះមកដល់យើងអញ្ចឹងចាគឺថាមួយថ្ងៃដាក់បាតកម្មដល់យើងអញ្ចឹងបានវាចាក់រុកយើងឆ្លុះគ្នាកើតនោះ
បំមៅដល់យើងអញ្ចឹងចាក់រុកយើងតាមណាអញ្ចឹងមកខ្ញុំចង់ប្រាប់ចំណិចខ្លាំងរបស់យើងចំណិចខ្សោយរបស់យួនបងអូនចាំចាំម៉ោងនេះពេលនេះនិយាយតែមួយគត់មិត្តភូមិនិវត្តបើអ្នកណាគេមកនិយាយរឿងផ្សេងប្រាប់ពីថា I'm busy និយាយភាសាអង់គ្លេសចាអ្នកនៅស្រុកខ្មែរក៏ដោយប្រាប់ភាសាអង់គ្លេសទាំងអស់គ្នាបើអ្នកណាគេមកនិយាយពីរឿងអត់តែនិយាយវាយអ្នកនេះតែនិយាយវាយអ្នកនោះតែនិយាយប៉ែងជើងអ្នកនេះតែនិយាយថាក់អ្នកនោះ I'm busy ផ្ទះរបស់យើងភ្លើងកំពុងឆេះផ្ទះរបស់យើងអាចចោលយន់ចោលចិនវាកំពុងផ្លាន I'm busyI'm busy. You hear that? I'm busy. Leave me alone. I'm busy. Leave it. ដាក់ឲ្យវាចាំចាំទៅកុំឲ្យវាមើងងាយយើងពេកស៊ីចុះស៊ីចុះលើតែយើងចង់បំផានយើងនៅពេលដែលយើងនេះភ្នែករស់តែម្ដងចាអញ្ចឹងហ៊ុនសែនខ្ញុំបានប្រាប់ហើយទោះដើរទៅស្លាប់ក៏តែឯងដើរទោះដើរទៅចូលនរកក៏តែឯងដើរទោះនំអ្នកគ្រប់គ្រងតែស្អែងឯងទាំងអត់ទៅស្លាប់ក៏នំនំគ្នាទៅដែរមនុស្សតាសានឯនេះចិត្តអាក្រក់ណាស់ចិត្តអន់ដេរីណាស់ចិត្តសាហាវណាស់ខេតអីបានតាសានចិត្តតែបង្អាក់ដំណើរលោកសំរស្មីទេពីព្រោះចង់កៅនេះដូចខ្ញុំនិយាយចង់វេទនាក៏អស់ហើយស្លាប់ក៏អស់ហើយកម្មពៀក៏មានអស់ហើយយើងដើរដល់ថ្ងៃនេះមនុស្សប្រមាណអ្នកប្រមាណលានអ្នកប្រមាណសំអ្នកដែលបានបោជាជីវិតណែទ្រព្យសម្បត្តិយើងរលីស្អីខ្លះប្រៃប្រឹក្សាយើងរលីស្អីខ្លះរ៉ែយើងរលីស្លាប់ដីយើងរលីខ្លះរហូតដល់ថ្ងៃនេះអញ្ចឹងហើយបានខ្ញុំថាតស៊ូរហូតដល់ថ្ងៃនេះមនុស្សស្រាប់ច្រើនណាស់មនុស្សកម្ពីច្រើនណាស់មនុស្សវេទនាច្រើនណាស់អញ្ចឹងកុំដាល់ថយក្រោយពីព្រោះថ្ងៃនេះបានដោយសារមនុស្សស្រាប់ច្រើនណាស់បងប្អូនក៏ដឹងហើយមនុស្សស្រាប់ច្រើនណាស់ដូចយើងមានថ្ងៃនេះចាអញ្ចឹងបានខ្ញុំចង់ប្រាប់ថាថ្ងៃនេះម៉ោងនេះអន្តរជាតិទទួលស្គាល់យើងអន្តរជាតិគេដឹងឮថាហ៊ុនសែនខុសច្បាប់ហ៊ុនសែនរំលោភលទ្ធិប្រជាធិបតេយ្យហ៊ុនសែនដឹកនាំឯកបកអញ្ចឹងឲ្យតែប្រជាជនងើបទាំងអស់គ្នាដំណើរមេត្តាភូមិនិវត្តរបស់លោកសំរងស៊ីមកថ្ងៃនឹងហើយជាថ្ងៃដែលយើងប្រមូលអីវ៉ៃអីវ៉ាន់ដែលយើងបាត់ពីយូរមកហើយថ្ងៃនឹងហើយដែលអន្តរជាតិប្រគល់ឲ្យលួយឲ្យមាសឲ្យប្រាក់យើងដល់ច្រើនដែលគេប្លន់តយោនោះយើងយកមកដាក់ផ្ទះយើងបានហើយគឺថ្ងៃដែលអន្តរជាតិឲ្យពាណិជ្ជកម្មគឺជាថ្ងៃសហរដ្ឋអាមេរិកឲ្យទ្រព្យសម្បត្តិមកយើងវិញអញ្ចឹងថ្ងៃនេះសំខាន់ណាស់ខ្ញុំសូមនិយាយម្ដងទៀតចាអញ្ចឹងបាទខ្ញុំចង់ប្រាប់បងប្អូនថាជនជាតិខ្មែរទាំងអស់មិនថានៅក្នុងស្រុកខ្មែរមិនថាស្រុកថៃស្រុកណាទេសូមបងប្អូនទទួលស្គាល់កាសពិតថ្ងៃនេះគឺជាថ្ងៃដែលខ្មែរទទួលផលចំក្រោយថ្ងៃនេះគឺជាថ្ងៃដែលអន្តរជាតិប្រកល់ឲ្យយើងហើយយើងបានទទួលហើយដូច្នេះកុំចាញ់បោកហ៊ុនសែនទៀតហ៊ុនសែនភ័យដល់ពេលភ័យក៏រោលអីមិនបានគាត់សុកចិត្តដាក់ពាក្យប្តឹងគាត់ហៅកូនភាសាគាត់កូនលោកជីលោកឡងឌីឈ្មោះជីវិជាចាអញ្ចឹងបាទខ្ញុំនោះអីឌីវិជាសុំតោះចាកូនលោកហុកឡងឌីឈ្មោះឌីវិជាចាថៃមិនធ្វើតាមតាសែនស្មានតាកូនហុកឡងឌីនោះមិនក្រៅតាសែនទេឪវាត្រូវតាសែនសម្លាប់នេះណាមិនដឹងផ្ទុះយន្តហោះទាំងមូលចាមានយន្តហោះឯណាផ្ទះបាញ់ខ្ញុំមិនដែលឮទេចាអាឡេកុបផ្ទះឯណាផ្ទះបាញ់ចាផ្ទះបាញ់ក៏មិនផ្ទះបាញ់ដែរជាពិសពលោកហុកឡងឌីដាច់កណាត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 ់ផ្ទះបាញ់វាមិនដាច់កណាត់កណាត់អត់ចឹងទេខ្លាំងណារោខ្មៅមនុស្សនៅឯដែរហ្នឹងចាតែនេះបងប្អូនហើយជាពិដាច់កណាត់កណាត់ដូចក្របបេផ្ទុះចឹងហើយហ្នឹងហើយហ៊ុនសែនសម្រាប់មនុស្សហ៊ុនសែនសម្រាប់គេច្រើនណាស់ស្មាតើអីឌីវិជាហ្នឹងស្មាគាត់មិនឈឺចាប់ទេស្មាគាត់មិនឈឺចាប់ទេសម្រាប់អើគឺអត់នោះថៃមិនសម្រាប់គាត់ឌីវិជាហ្នឹងអើគាត់ហ្នឹងមិនមានខេះតាសែនបជាឲ្យទៅសម្រាប់លោកជាវិជាចាគឺលោកហុកឡងឌីហ្នឹងចាសម្រាប់ច្រើនណាស់សម្រាប់តាំងពីហោសុកទីក៏នេះលោកហុកឡងឌីបើនិយាយចំសម្រាប់លោកហោសុកចំនួនរដ្ឋបហាវុនបិចអ្នកណាគេសម្រាប់លោកហោសុកគឺហុកឡងឌីហ្នឹងចាគឺហ៊ុនសែនជាអ្នកបញ្ជាហ៊ុនសែននេះសម្រាប់មនុស្សច្រើនណាស់ហ៊ុនសែននេះគាត់សម្រាប់សុតសាត់ក្នុងខ្មែរគឺខ្មែរសុតសាត់គាត់អ្នកសម្រាប់តាំងពីគាត់ធ្វើតាហ៊ានណាគាត់មិនដែលសម្រាប់ខ្មាំងយួនបានមកក្បាលទេគាត់មិនដែលសម្រាប់បានមកក្បាលទេចាគាត់គឺជាតាហ៊ានដែលកំសាកបំផុតគាត់គឺជាតាហ៊ានដែលហោកទីបំផុតសម្រាប់តែជនជាតិខ្មែរទេអញ្ចឹងមកខ្ញុំថាចាសម្រាប់លោកហុកឡងឌីទៅដើម្បីអីដើម្បីបិទការតាមដានពីព្រោះថ្ងៃដែលលោកហុកសុកហ្នឹងគាត់ប្តឹងទៅអាមេរិកចាដើម្បីបិទការតាមដានរបស់អាមេរិក
ចាអញ្ចឹងបើគេតាមដានតាហុកឡងឌីចាដល់រួចទៅសម្រាប់ហុកឡងឌីនៅថ្ងៃដាច់និយាយដាច់ទាំងដុំទាំងដុំចាខ្វាប់បេខ្វាប់បេវាផ្ទុះចាចឹកខ្វាប់បេវាផ្ទុះហ្នឹងចាមិនស្លាប់ទាំងតាហុកឡងឌីណាស្លាប់ទាំងអាផ្កាយពីរប្រមាណអ្នកទៀតហ៎ចាស្លាប់3អ្នកថ្ងៃហ្នឹងអញ្ចឹងមកខ្ញុំថារឿងអីបានគាត់លឹងងងមកប៉ឹងនៅតឡាការបារាំងគាត់ដឹងហើយតែប៉ឹងចាញ់ជំនន់តាអីគេអឺខោនំហុងហ៎ចាញ់ដែរដល់អញ្ចឹងឯងហេតុអីបានតសានសុកចិត្តដាក់ពីព្រោះតសានខ្លាចចង់ក្រោយខ្លាចខ្មែរងើបមានមេបាក់ប្រឆាំងបិទប្រកបអញ្ចឹងមកខ្ញុំត្រង់ពន្យល់កន្លែងនេះម្ដងទៀតពីព្រោះបងប្អូនខ្មែរគាត់មកប្រាប់ខ្ញុំថាកិច្ចឡើងកន្លែងនេះល្អមែនស្រាប់ទៅសំខាន់ណាស់អញ្ចឹងឲ្យខ្ញុំនឹងពន្យល់ដកឃ្លីឲ្យច្បាស់ពីព្រោះគូថាអស់ចាបំផុតកន្លែងហ្នឹងឯងចាខ្មែរស្រស់ខ្មែរស្លាប់ខ្មែរឈ្នះខ្មែរងើបគឺដោយសារមួយម៉ាត់នឹងចង់ក្រោយអញ្ចឹងខ្ញុំសូមពន្យល់ឲ្យច្បាស់ម្ដងហើយម្ដងទៀតច្រាំដែរទៅចុះចាបងប្អូនត្រូវយល់លទ្ធិប្រជាធិបតេយ្យចានៅលើពិភពលោកនេះគេទទួលស្គាល់ហេតុអីកម្លាំងប្រជាជនងើបបន្តមកទៀតងើបដែលមានមេបាក់ត្រង់ចំណុចនឹងគឺសហរដ្ឋអាមេរិកគឺជាប្រទេសមហាអំណាចគេចង់ជួយប៉ុន្តែគេជួយគេចង់ជួយពីព្រោះយើងនេះគឺជាមនុស្សច្បាស់លាស់គឺជាមនុស្សហ្នឹងដែលមិនបោកប្រាស់គេមិនបោកប្រាស់លទ្ធិប្រជាធិបតេយ្យអញ្ចឹងការដែរមេបកសំរងស៊ីក៏ចូលទៅចាគេហៅមេបកប្រឆាំងចាពីព្រោះលោកសំរងស៊ីទៅទីណាក៏គេទទួលស្គាល់ដែរមានតែហ៊ុនសែនទេដែលប្រើពាក្យថាសង្គ្រោះជាតិគេរំលីបងប្អូនខ្មែរ16លាននាក់រួមទាំងបងប្អូនខ្មែរនៅខាងក្រៅអត់ដែរមានអ្នកណាគេនិយាយថាសង្គ្រោះជាតិគេរំលីសង្គ្រោះជាតិរលីភាសាមួយគាត់ខ្ញុំចាប់បានហ៊ុនសែននិយាយដូចដូចគ្នាសង្គ្រោះជាតិរលីហើយសង្គ្រោះជាតិខ្លាចជាខ្មោចហើយសង្គ្រោះជាតិមិនដែររលីទេលោកសំរងស៊ីលោកណាក្រោយទៅដល់អូស្ត្រាលីក្រោយទៅដល់បារាំងក្រោយគេទទួលស្គាល់រហូតនេះទៅដល់ IPU ក្រោយ IPU 173ប្រទេសគេទទួលស្គាល់រហូតអឺរ៉ុបក្រោយអឺរ៉ុប28ប្រទេសខ្ញុំនៅអាមេរិកទេចាអរបគេទទួលស្គាល់28ប្រទេសគេទទួលស្គាល់តែណាគេសង្គ្រោះជាតិអញ្ចឹងអ្នកណាគេនិយាយថាសង្គ្រោះជាតិរលីហើយនោះអ្នកនឹងគឺ CPP វាប្រើភាសា CPP ខ្ញុំនៅអាមេរិកគេសង្គ្រោះជាតិអាមេរិកសង្គ្រោះជាតិអូ CNPO គេថារួមទាំងអស់ដើម្បីអីគឺយើងចែកនាំពាក្យពីសង្គ្រោះជាតិសង្គ្រោះជាតិអូនាំពាក្យពីសង្គ្រោះជាតិដែលដឹកនាំដោយលោកសំស៊ីហើយមានឋានៈអចិន្ត្រៃយ៍ទាំងអស់ហើយមកចាយចាយពួកយើងទាំងអស់គ្នាធ្វើការពីព្រោះចរន្តនៅស្រុកខ្មែរវាពិបាកចរន្តនៅខាងក្រៅគឺជាភារកិច្ចរបស់កូនខ្មែរទាំងអស់មិនមែនណាអាមេរិកទេគ្រប់ប្រទេសទាំងអស់អញ្ចឹងគេថាអូអញ្ចឹងខ្ញុំចង់បញ្យល់សង្គ្រោះជាតិអត់មានដែរស្លាប់មានតែពាក្យហ៊ុនសែននេះមានតែពាក្យយូននេះដែលមាននិយាយថាសង្គ្រោះជាតិរលីខ្មែរមួយណាក៏ដោយអន្តរជាតិមួយណាក៏ដោយអាមេរិកក៏ដោយមហាអំណាចធំណាគេមិនដែលប្រើភាសាសង្គ្រោះជាតិរលីទេភាសានេះគឺយួនយិមិញចាអាយិមិញបើមិនចេញបើមិនដេញចាក់វាមិនបានទេចាអញ្ចឹងចាអញ្ចឹងខ្ញុំចង់ប្រាប់ត្រង់ហ្នឹងសង្គ្រោះជាតិនៅតែជាសង្គ្រោះជាតិអ្នកដែលជាប់ទោសអ្នកដែលបំផ្លាញគេអ្នកដែលក្បត់លទ្ធិប្រជាធិបតេយ្យគឺហ៊ុនសែនអញ្ចឹងសង្គ្រោះជាតិអត់មានរលីទេសង្គ្រោះជាតិអត់មានរលីទេបើមិនចឹងទេបងប្អូនគិតមើលប្រទេសណាគេទទួលស្គាល់យុរ៉ុបគេបិទសេដ្ឋកិច្ចរបស់ហើយដែរដោយសារគេទទួលស្គាល់សង្គ្រោះជាតិដោយសារគេមិនទទួលស្គាល់ហ៊ុនសែន CBA អាមេរិកច្បាប់អាមេរិកបូនដែរហើយគេទទួលស្គាល់សង្គ្រោះជាតិគេតែមិនទទួលស្គាល់ហ៊ុនសែនអញ្ចឹងអ្នកណាគេនិយាយថាសង្គ្រោះជាតិរលីខ្ញុំក្តៅដែរថាអាភាសានឹងភាសាយូនណាណាអាភាសានឹងភាសាហ៊ុនសែនណានៅក្នុងបេះដូងរបស់ខ្ញុំជាជនជាតិខ្មែរម្នាក់សង្គ្រោះជាតិគឺនៅរស់រវើកខ្ញុំអាមេរិកសង្គ្រោះជាតិអាមេរិកប្រចាំទីក្រុងឡង់ប៊ីចខ្ញុំក្រាន់តែជាចរន្តក្រាន់តែជាខ្យល់រុញនេះចារុញនេះខ្ញុំមិនមែនមេសង្គ្រោះជាតិទេខ្ញុំគឺជាចរន្តភារកិច្ចកូនខ្មែរជួយរុញចាជួយប្តឹងជួយចាពីព្រោះយើងគឺជាសមាជិកទោះបីសង្គ្រោះជាតិនៅស្រុកខ្មែរក្រៅខ្ញុំនៅអាមេរិកក្រៅក៏ខ្ញុំនៅតែជាសមាជិកសង្គ្រោះជាតិដដែលមិនថាសង្គ្រោះជាតិនៅទីណាខ្ញុំនៅតែជាសមាជិកដដែលចាអ្នកណាក៏ស្រឡាញ់ប្រទេសជាតិស្រឡាញ់ទឹកដីដែរប៉ុន្តែគួរធ្វើឲ្យខ្មែរស្អប់ខ្មែរអីត្រឹមត្រូវហ៊ុនសែនតែងតែប្រើរូប
បមន្តខ្មែរសម្រាប់ខ្មែរណាយួនតែងតែប្រោរូបមន្តខ្មែរសម្រាប់ខ្មែរខ្មែរមិនដែលសម្រាប់ខ្មែរទេខ្មែរស្រឡាញ់ខ្មែរណាខ្ញុំស្បក្រុមគ្រួសារហ៊ុនសែនខ្ញុំស្បក្រុមបពពួកហ៊ុនសែនប៉ុន្តែខ្ញុំមិនដែលដាក់ទំនៀមគាត់ស្លាប់ទេខ្ញុំមិនដែលឲ្យគាត់ស្លាប់ទេខ្ញុំឲ្យគាត់ស្លាប់ទាំងមានកិត្តិយសនេះបើឈឺជីអីចឹងបញ្ញត្តិទៅពេទ្យចាដើម្បីអីឲ្យគាត់កាត់សេចក្តីខុសថាខុសត្រូវខាសត្រូវមានកិត្តិយសដូចគេដូចឯងនេះអាហ្នឹងមិនជឿចិត្តខ្មែរនេះខ្ញុំចឹងចាគឺថាមិនដែលស្អប់ហ៊ុនសែនចាមិនដែលស្អប់ទេគឺឲ្យគាត់បញ្ញត្តិមើលខ្លួនមើលប្រាណមើលពេទ្យចាដើម្បីទៅកាត់តោត្រឹមត្រូវចាខុសថាក្រោះល្អណាល្អឲ្យស្លាប់ទៅវាមានកិត្តិយសទាំងអស់គ្នាហ្នឹងអាណាមិនមែនមួយថ្ងៃមួយថ្ងៃខ្មែរកុំធ្វើបាបខ្មែរខ្មែរមិនតែគួរឲ្យងាប់អស់លីងឲ្យខ្មែរមកក្រុមរស់បន្តមកចងក្រោយអាមកក្រុមនោះក៏បានរស់ដែរចាគឺយូរនឹងចិនវាកាត់កដូចតែគ្នាហ្នឹងតែច្រឡំថាហ៊ុនសានឈ្នះចោះចងក្រោយគឺក្រុមចិននិងក្រុមយូរនៃឈ្នះនោះចាអាសោតអានឹងចូលសាច់រឿងមួយទៀតអញ្ចឹងហ៊ុនសែនក៏ដឹងហើយដឹងទៀតថាវត្តមានលោកសំស៊ីមកស្រុកខ្មែរនេះគឺជាវត្តមានខ្មែរងើបទាំងអស់ខ្ញុំជំរាបមួយទៀតឲ្យតែលោកសំស៊ីមកស្រុកខ្មែរខ្មែរមិនមែនងើប2លានដូចហុងកុងទេគឺងើប4លានឥឡូវហុងកុងងើបទៀតងើបទៀតតើតងើបទៀតពីព្រោះហេតុអីបើហុងកុងងើបកាន់តែច្រើនចិននៅតែហ៊ានរំលោភហុងកុងបានន័យថាពេលហ្នឹងអង់គ្លេសអន្តរកម្មគឺចេញអន្តរកម្មចេញមកបងប្អូនចាំមើលបើសិនជាហុងកុងងើបច្រើនទៀតចិននៅតែរំលោភធ្វើបាបហុងកុងបានន័យថាអង់គ្លេសចេញមកពីព្រោះហុងអង់គ្លេសគឺជាម្ចាស់សញ្ញាឲ្យទៅចិនសញ្ញាឲ្យទៅចិនមិនមែនសញ្ញាឲ្យចិនសម្រាប់ហុងកុងទេសញ្ញាឲ្យចិនគ្រប់គ្រងតែឲ្យគ្រប់គ្រងតាមផ្លូវច្បាប់ចាមិនលុកដៃនៅលើហុងកុងអ្នកឯងយកពន្ធបានអ្នកឯងគ្រប់គ្រងហុងកុងតាមរបៀបលទ្ធិប្រជាធិបតេយ្យពីព្រោះហុងកុងបានរស់នៅជាមួយអង់គ្លេស152ឆ្នាំហើយចាមិនមែនតែនៅខ្ញុំជំរាបមួយទៀតហេតុអីមកខ្ញុំចូលចិត្តធ្វើជា class ចូលចិត្តធ្វើជាអ្នកបង្រៀនហេតុអីពីព្រោះយើងចាវារាប់រយឆ្នាំហើយយើងមិនដែលរស់នៅជាមួយលទ្ធិប្រជាធិបតេយ្យពិតប្រាកដដល់ចឹងយើងរៀងប្របាក់បន្តិចអញ្ចឹងមកខ្ញុំដាក់ខ្លួនដាក់កាយធ្វើជា class ធ្វើជាថ្នាក់រៀនហុងកុងហើយវាងើបលឿនម្ល៉េះបងប្អូនក៏យល់ដែរវានៅជាមួយអង់គ្លេសវាចេះដឹងច្បាស់លាស់អញ្ចឹងគ្រាន់តែមើលតាចិនគៀកវាចូលប៉ាប់វាក្រោកគ្រោះពីព្រោះវាដឹងច្បាស់អញ្ចឹងបងប្អូនអញ្ចឹងមកខ្មែរយើងត្រូវការអីទំរងលទ្ធិប្រជាធិបតេយ្យចំណេះដឹងលទ្ធិប្រជាធិបតេយ្យតើខ្ញុំមិនព្រមចាញ់នោះចាមិនទៅទេខ្ញុំមកចង់ live ឲ្យបងប្អូនមើលចង់បានមុខយកធ្វើអីមុខបើខ្ញុំមានមុខរួចហ្នឹងនៅខាងក្រៅខ្ញុំមានមុខរួចហើយនេះគ្មាននរណាគេនៅខាងក្រៅមានមុខចង់មកដាក់ក្នុង Facebook អើហ្នឹងឲ្យបាយការឲ្យបាយការកន្លែងណាខ្វះអីខ្ញុំដាក់កន្លែងហ្នឹងកន្លែងណាលើខ្ញុំដកចេញហុងកុងហេតុអីបានគេងើបចុះគេច្បាស់គេធ្លាប់នៅមួយអង់គ្លេសគេចេះច្បាស់ណាគ្រាន់តែចិនណាអត់ទាន់ធ្វើអីខ្លាំងទេចិនគ្រាន់តែចាប់ដើមដំបងជ្រៀតជ្រែកសិនជ្រៀតជ្រែកអនុយោបឲ្យផ្ទៃក្នុងហុងកុងវាដឹងភ្លាមគ្រាន់តែដឹងប៉ាត់អានោះងើបហ្មងគេមិនឲ្យវាចូលទៅខ្មែរថាអញ្ចឹងភាសាខ្មែរថាល្មិចឯងទឹកមួយកដុងអាទឹកល្អគេមិនឲ្យដាក់ចូលទេតែដាក់ចូលវាក្កិចចាដល់ណាទឹកល្អចូលផឹកកដានេះអញ្ចឹងមកគេថាតម្រូវការទឹកល្អគឺទឹកល្អឯងមិនអាចយកទឹកល្អដាក់ចូលទេប៉ុន្តែបងប្អូនខ្មែរវិញចាអត់ចេះគិតទេអាដាក់ទឹកល្អចូលអូខេដាក់ទឹកក្កិចចូលអូខេដាក់ជាមួយកថាអូខេអូខេអូខេគេយកទៅសម្រាប់អូខេគេយកទៅសម្រាប់អូខេទៀតចាដូចខ្មែរយើងអត់ចេះអាមេរិកាំងចាស្អីក៏ yes okay yeah okay ដល់គេនាំទៅអូខេដែរចាអូខេអូខេងាប់ក៏ទៅដែរចាអត់ទេចាអត់បានទេបងប្អូនចាហុងកុងឆ្លាតណាស់ចាពីព្រោះហេតុអីបានគាត់ឆ្លាតមែនទេយើងមិនមែនតែសារគាត់ទេពីព្រោះគាត់ធ្លាប់នៅជាមួយអង់គ្លេសគាត់ចេះច្បាប់លទ្ធិប្រជាធិបតេយ្យច្បាស់លាស់គាត់រៀនឡើងឆ្អិនអស់គាត់គ្រាន់តែខឿនចិនតម្រង់ជ្រៀតជ្រែកផនគាត់មកតម្រង់យកប្រទេសគាត់ទៅចិញ្ចឹមប្រទេសវាភ្លាមចូលជ្រៀតជ្រែកភ្លាមគាត់ដឹងភ្លាមគាត់ងើបគ្រាន់តែខឿនគាត់ងើបភ្លាមអាចិនហ្នឹងវាទៅយកអាតេះភ្លើងអស់ហ្នឹងទៅយកអារ៉ាត់ក្រោះផងទៅយកគ្រាប់ផងទៅយកអីហុំវត្តជុំវិញហុងកុងហុងកុងវាដឹងចាស់វាងើបជាងមុនទៀតវាងើបជាងមុនទៀតវាងើបហើយប្រាប់ទៀតថាសម្លាប់យើងទៅមិនដាសម្លាប់យើងទៅហើយខ្លាំងហើយចង់សម្លាប់សម្លាប់យើងសម្លាប់យើងវានិយាយចឹងហើយវាសុខចិត្តស្លាប់នៅលើផ្លូវអ្នកមានណាសិតតអ្នកមានណាក
ឃើញហុងកុងហុងកុងខ្ញុំប្រាប់បានដងអ្នកមានណាបើមិនមានវាអត់ចូលហុងកុងទេវាចង់ក្តោបតៃវ៉ាន់ដែរតាតៃវ៉ាន់ក៏អ្នកមានដែរពពុយតៃវ៉ាន់មកពីអីគេមកពីគេហៅជាងកាយេជាងកាយេហ្នឹងគឺគាត់ជាចិនសេរីចិនស្លាច់គាត់ច្បាំងច្បាំងម៉ៅសិនតុងច្បាំងអត់ឆ្នះវាបានរត់មកថាតាភ្នំភ្នំតៃវ៉ាន់ភ្នំតៃវ៉ាន់ដំបងគឺជាភ្នំជនជាតិភាគតិចឯងចាគាត់កសាងឡើងធំមកវិញដើមកំណើតរបស់តៃវ៉ាន់គឺជាងកាយេជាងកាយេហ្នឹងគាត់គឺជាពូជស្ដេចជាចិនសេរីអញ្ចឹងមិនតៃវ៉ាន់ចេញមកមនុស្សសេរីវាកាន់មកសេរីអាកុំនេះវានៅតែកុំនេះអញ្ចឹងអាថោកវានៅថោកអាថ្លៃក៏វានៅថ្លៃកម្លាំងតាថ្លៃនៅតាថោកនៅតាអាមយិតអាមយិតអាមយិតបាត់ផ្សាមិនដែលតែបាត់ផ្សាអាពីលក៏នៅវាពីលហើយចាវាឡើងលើមិនរួចទេអាទីក៏វានៅទីដែរចាដូចតាសែនអញ្ចឹងកើតមកត្រូវមានមុខមានមកធ្វើនយោបាយតាមទៅមានឈ្មោះល្បីប៉ិនពូចវាទីគេត្រូវឲ្យលើលើហង់ឡើងទៅលើធ្វើហង់វាផងធ្វើហង់វាធ្លាក់មកទីដែរចាត្រូវមានឈ្មោះតាសែនត្រូវមានមុខចាបានធ្វើនយោបាយត្រូវទៅកសាងទឹកដីមានមុខណាទីដែរទីដែរលេងធ្វើហង់ទៅទីដែរជិងកាយជីវចាជិងកាយជីវចាជិងកាយជីវនឹងគាត់ក៏ជាអ្នកតស៊ូចំនួនណាម៉ៅសិនតុងមុនម៉ៅសិនតុងប៉ុន្តែក៏មានជិងកាយេជិងកាយេគាត់អ្នកដឹកនាំខាងសេរីខ្លាំងដូចគ្នាចាអូយនិយាយពីប្រវត្តិសាស្ត្រដូចដឹងច្រើនណាស់យើងចាមានគ្នាបងប្អូនជាច្រើនទៀតដឹងអាអើមិនចឹងឡើងស្ត្រីក៏ដឹងបរិសុទ្ធក៏ដឹងចាចាប់ពីពេលនេះតទៅខ្ញុំចង់ឲ្យបងប្អូនចេះដឹងទាំងអស់គ្នាអញ្ចឹងយើងចាប់និយាយបន្តទៀតមែនទេចាអញ្ចឹងបានហុងកុងវាងើបលឿនអញ្ចឹងបានបងប្អូនឆ្ងល់ថាមិនតែកាច់ឡើងមួយថ្ងៃថ្ងៃមិនចេះតែមកបង្រៀនមិនចេះតែមកបង្រៀនបង្រៀននោះមានលឿនចាមានលឿនគឺបង្រៀននោះអីចាអញ្ចឹងមិនមែនខ្ញុំតែទេទេមកជ្រើសរើសយកការងារហ្នឹងមិនព្រមទៅលើនៅតែក្រោមហ្នឹងអាក្រោមមិនជួយរួចណាចាទៅលើធ្វើអីគ្មានសមត្ថភាពផងនៅកន្លែងហ្នឹងហើយចាំគេដឹងគេលឺគេបោះឆ្នោតឲ្យអាហ្នឹងហៅឌីបេតឌីបេតបងចាខ្ញុំចូលចិត្តរួននៅរបៀបគេទទួលស្គាល់សិនបើគេទទួលស្គាល់ខ្ញុំអត់ទៅណាទេចានេះហើយដែលគេហៅថារបៀបដឹកនាំរបៀបធ្វើការរបៀបដើរតាមរបៀបប្រទេសសេរីពិតប្រាកដអញ្ចឹងខ្ញុំសូមចូលសេចក្តីរឿងឲ្យអស់មួយទៀតណាអញ្ចឹងចាប់ពីថ្ងៃនេះតទៅកណាចិនចិត្តខ្មែរយើងដឹងច្បាស់ដឹងរឿងដឹងការពិតពេលនឹងអត់ចាញ់ហុងកុងឯងហុងកុងងើប2លានហុងកុងងើប3លានខ្មែរលើងើប5លានខ្ញុំជឿជាក់ថាខ្មែរងើប5លានខ្ញុំជឿជាក់ថានៅពេលដែលបងប្អូនស៊ែពេលវីដេអូខ្ញុំមិនច្រើនអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនស៊ែវីដេអូចាមិនមែនតែទេបងប្អូនស៊ែវីដេអូខ្ញុំមិនមែនតែទេខ្ញុំចង់ល្បីទេខ្ញុំជំរាបម្ដងទៀតចាដោយសារតែមូលហេតុហ្នឹងចាបើយើងអត់ចេះច្បាប់បើយើងអត់ដឹងច្បាប់បងប្អូនឃើញហុងកុងផ្លប់គ្មានអាហៅគាត់ទេចាគាត់ connection តាមតែ Messenger ទេចាគាត់ងើបស្រុកគ្នាគាត់និយាយស្រុកគ្នាគាត់ពាក់អាវខ្មៅដូចគ្នាហ៊ុនសែនគេថាម៉េចបដិវត្តពណ៌បដិវត្តពណ៌អាហុងកុងបដិវត្តពណ៌ហើយងើអាណាទៅចាប់គាត់នៅសេរីជួយបដិវត្តពណ៌បើនិយាយចំគឺចំតួលទ្ធិប្រជាធិបតេយ្យហ៊ុនសែនឈប់ចាប់ប្រជាជនខ្មែរថាបដិវត្តពណ៌បើសិនជាគាត់ពាក់អាវតែមកពណ៌អត់អីទេប៉ុន្តែប្រទេសខ្មែរយើងមិនចាំបាច់ទេពីព្រោះប្រទេសខ្មែរយើងមានកិច្ចព្រមព្រៀងទីក្រុងប៉ារីសអញ្ចឹងមិនចាំបាច់ទេកំចាត់តសែនងើបក៏ទាំងអស់គ្នាទៅពាក់អាវពណ៌អីក៏បានដែរចាងើបក៏ទាំងអស់គ្នាប៉ុន្តែងើបនោះសំខាន់ណាមេដឹកនាំយើងគឺជាណាសង្គ្រោះជាតិសំរងស៊ីកឹមសុខានេះសំរងស៊ីកឹមសុខាណាបែកចាក់ភ្លេចពាក្យហ្នឹងងាប់ដូចគ្នាបែបងប្អូនងើបឈរទាំងអស់គ្នាបងប្អូនត្រូវចាំពាក្យមួយម៉ាត់ណាសំរងស៊ីកឹមសុខាម៉ៅនឹងពេលនឹងមាននៅលើមាននៅលើផ្លូវម្ដងទុំដែលអាមេរិកកាំងដែលអឺរ៉ុបដែលអន្តរជាតិគេដាក់នៅមុខផ្ទះមុខផ្ទះនោះបងប្អូនមានសិទ្ធយកមកហើយអេបងសូនមានសិទ្ធយកមកហើយអ្នកណាគេក៏ដណ្ដើមពីបងប្អូនដែរអត់មានអ្នកណាគេដណ្ដើមពីបងប្អូនទេអត់មានអ្នកណាគេផ្លានពីបងប្អូនទេអញ្ចឹងមកខ្ញុំចង់ឲ្យបងប្អូនសេអានឹងសេអាចំណេញខ្លួនឯងតាសៀចំណាញ់ខ្លួនឯងតាចាប៉ុន្តែបងប្អូនចំណាញ់គ្រប់គ្នាខ្ញុំចង់តែចំណាញ់ដែរចាធម្មតាទេធម្មតាទេកន្លែងណារូស៊ីសួរទៅកន្លែងហ្នឹងហើយចាសក់ខ្មែររូស៊ីយ៉ាប់អូភ្លេចអាមេរិកវាំងហ្មងចាសក់ខ្មែររូស៊ីសួរដេកឡើងភ្លេចទៅវិញតែមិនទៅរូស៊ីរាល់ថ្ងៃទេតែជិះជាន់ខ្មែរខ្ញុំមិនទៅទេចាខ្ញុំមិនទៅទេចាបើខ្ញុំទៅកំតិចអារបស់ប្រកាខ្ញុំទៅចាបើខ្ញុំទៅទម្លាក់តសានចោលខ្ញុំទៅចាបើខ្ញុំតរោស៊ីខ្ញុំទៅទេចាតរោស៊ីយ៉ាងម៉េចលោកអើយទៅទៅដល់ឡើងម៉ួយគ្នានោះមិនទៅទេចាខ្មែរតាញ់រោកន្លែងអាកន្លែងអ្នកទិញមិនបានទេរាល់ថ្ងៃក៏មកទៀតហើយក៏មកទៀត
អញ្ចឹងបងប្អូនយល់ទេណាមូលហេតុនឹងឯងបើខ្មែរចេះច្បាប់អញ្ចឹងបានពេលដែលខ្ញុំនិយាយរឿងច្បាប់និយាយរឿងតម្រងលទ្ធិប្រជាធិបតេយ្យជាតិមិញវិភ័យណាវាស្អប់ខ្ញុំណាវាកំទេចខ្ញុំប៉ុន្តែវាកំទេចទៅវាមិនងាប់ពីព្រោះខ្ញុំនៅ United States United States ចូលប្រេបដាតិចជាប់គុកងាប់លើចាវាហ៊ានណាចាខ្ញុំប្រើខួរក្បាលខ្ញុំខ្ញុំមិនបានខ្ចីខួរក្បាលគេមកនិយាយណាចាបងសួស្តីអូនកែឡាចាអរគុណអរគុណចាជឿឬមិនជឿជាសិទ្ធិរបស់លោកចាគេមិនជឿចាគេថាលោកសំស៊ីចូលទៅតាមកប៉ិតបើមិនជឿមិនតែសិនដាក់ពាក្យប្រឹងទៅអាប្រាំងអេគេឲ្យកូនចៅគេមកនិយាយថាចេះគេមិនជឿលោកសំស៊ីទៅទេលោកសំស៊ីបោកណែលោកសំស៊ីធ្លាប់រត់ចោលស្រុកណែលទ្ធិវិជាតបតែគេរត់ចោលស្រុកណែកាលណាតតល់ជាមួយប្រតិកម្មបានអើរត់ពីបើមិនចឹងតែគេបើកអាអង្គការឲ្យគេខៅតែការពារគំពីអ្នកនយោបាយចាហ្នឹងគេបើកធ្វើអីចាគេមិនឲ្យយើងទៅងាប់ទេឲ្យយើងទៅតតល់មួយអន្តរជាតិហ្នឹងហើយអាណាគេទៅតតល់មួយចោលឈួតមែនចាដល់របស់វាមិនខ្លាចថាវាមិនជឿតាលោកសំស៊ីទៅស្រុកខ្មែរបើហ៊ុនសែនមិនជឿតាលោកសំស៊ីហ៊ានទៅស្រុកខ្មែរចាំបាច់អីទៅប្តឹងនៅតុលាការប្រាំងទៅអេហ៊ុនសែនចំណុចខ្សែរបស់ហ៊ុនសែនគឺខ្លាចលោកសំស៊ីទៅលោកសំស៊ីតាចេះទោះបីគាត់ទៅរវល់ប្រព័ន្ធណាក្រោយតឡាកាគេហៅគាត់ទៅគាត់អត់អីទេហៅមេធាវីទៅជំនួសរាលវល់ឡវើយចាឲ្យមេធាវីទៅជំនួសជាមួយតសែនក៏ងាប់ដែរចាមិនលោកសំស៊ីទៅទេហៅតមេធាវីហួយលោកសំស៊ីឆ្លាតមែនតែនស័កសមជាមេដឹកនាំរបស់ខ្ញុំមែនតែខ្ញុំគោរពបំផុតគឺលោកសំស៊ីលោកកឹមសុខាដែលជាវរៈជនលះបង់ខ្ពស់សម្រាប់ទឹកដីដែលគេឡើងដេកក៏សម័យចាដេកក៏និយាយថាផ្សំរង្ស៊ីកឹមសខាដែរចាគឺមនុស្សតែមួយនោះអីចាលោកសំស៊ីតាចេះអូយលវលឡាលវលមានតភុំនិវត្តណាហៅមេធាវីទៅទៅហៅមេធាវីថាសែនស្គួតជើងទៅមិញហ៊ុនសែនជាពីល្បិចនោះម៉ែល្បិចហ្មងចាហ៊ុនសែនណាខ្ញុំនិយាយតាមត្រង់ទោះបីខ្ញុំស្អប់ស្អប់លោកណាស្អប់តាណាសពនោះសែនសពប៉ុន្តែខ្ញុំនៅតែចង់ឲ្យលោកមានកិត្តិយសមុននឹងលោកចាក់ចេញពីលោកនឹងទៅឲ្យគេកាត់តោសថាលោកមានតោសប៉ុណ្ណាលោកទទួលស្គាល់ប៉ុណ្ណាលោកមានកិត្តិយសប៉ុណ្ណាមុននឹងលោកចាក់ចេញទៅខ្ញុំមិនដែលដាក់ទំនីលោកខ្ញុំតែងតែឲ្យលោកមើលជំងឺនេះខ្ញុំគឺអញ្ចឹងមិនដែលស្អប់លោកទេយ៉ាងហោចណាស់លោកអាក្រក់ប៉ុណ្ណាក៏លោកជាសាច់ឈាមខ្មែរដែរនៅដំណាក់ចុងក្រោយខ្ញុំក៏ចង់ឲ្យលោកស្លាប់ទាំងមានកិត្តិយសដែរចូលតម្រឹមអីបងប្អូនជាច្រើនដែលនៅក្បែរហ៊ុនសែនគាត់មិនដឹងរឿងត្រូវហ៊ុនសែនបោកចាទាំងអស់គ្នាសិតទៅត្រូវហ៊ុនសែនបោកទាំងអស់សូមអស់លោកនឹងខ្លួនឡើងពិភពលោកនេះណាប្រែប្រួលហើយសម័យនេះចង់បានមានចង់បានរុងរឿងចង់បានប្រទេសជាតិទាំងមូលខ្លាចជាស្ដេចសេដ្ឋកិច្ចគឺមានតែតម្រងមួយទេគឺសិទ្ធិមនុស្សបើយើងមិនគោរពសិទ្ធិមនុស្សពិភពលោកនេះគេមិនឲ្យយើងរស់ទេចាគេថាបើអ្នកណាគេបង្កើតចលាចលអ្នកនឹងណាគេនឹងកំទេចណាអញ្ចឹងមកខ្ញុំថាចិនវាកំពុងតែបង្កើតចលាចលវាចង់ធ្វើជាអីគេសង្គ្រាមលោកលើកទី2ខៅ World War 2 WW2 សមអញចាហ្នឹងហើយបងមួយនោះក៏និយាយត្រូវចាជំនាន់ហ្នឹងគឺជប៉ុននិងអាល្លឺម៉ង់អាល្លឺម៉ង់វាជួនជាមួយនឹងអ៊ីតាលីចាគឺវាវាយប៉ាក់ខាងអឺរ៉ុបចាជប៉ុនវាយប៉ាំងប៉ាក់អាស៊ីចាដែលមានគេហៅថាសត្រូវរបស់អាមេរិកគឺ3ហ៎ជប៉ុនយើងក៏ធ្លាប់រៀននៅស្កូនសែនដែរចាអាចជំនាន់លោកលើកទីសង្គ្រាមលោកលើកទី2ចាគឺសត្រូវរបស់អាមេរិកគឺអ៊ីតាលីអាល្លឺម៉ង់ជប៉ុនអេបងប្អូនទេភ្លេចទៅរៀនសូត្រយូរខ្ញុំនៅចាំណាបងប្អូនចាពួកយើងរៀនទាំងអស់គ្នាណានេះជាខ្មែរណារៀនអីក៏ត្រូវតែចាំដែរប្រវត្តិសាស្ត្ររបស់យើងត្រូវតែចាំពិភពលោកក៏ត្រូវតែចាំយួនយកទាំងឯងយើងក៏ត្រូវតែចាំដែរណាចាអ្នកណាគេស៊ីដីយើងក៏ត្រូវតែចាំដែរចាតែប្រយ័ត្នភ្លេចទៅចា9វិច្ឆិកា2019គឺជាថ្ងៃអវសានរបស់ជនប្រកាសនិយាយត្រូវកន្លែងនេះអូយល្អមែនតាចានេះកន្លែងនេះដូចជា topic គាត់ថតទុកមួយសិនមើលខ្ញុំថ្ងៃកំពុងស្វែងរកអាពាសាដល់ល្អមួយហ្នឹងចា9វិច្ឆិកា2019គឺជាថ្ងៃអវសានរបស់ជនប្រកាសនិយាយនឹងត្រឹមត្រូវពីព្រោះមានប្រជាជនងើបមានលោកសំស៊ីមកនឹងហើយវាគ្រប់សេរីចាគូគ្រឿងរាយច្រើនអាមេរិកក៏ដាក់ចាប់នៅណាបានទេពេលព្រុសក្រុមវាច្រើនពេកវាមិនដឹងខាងណាខាងណីដែលចឹងអាមេរិកក៏ថាលោកប្រេសីដិនអូបាម៉ាក៏ថាចេះវាមិនដឹងជួយខាងណាជួយទៅខ្លាចប៉ះពួកអាកៃដាចាគឺប៉ះពួកអភិវកម្ម
địch bà phụ à bin là đình việt chứ mà dân mặn chuôn á rót ngay vì thôi là bệnh ở giường mà thôi mơ tới chỗ kia đất nhom chuyển nắng nhom mà cha môn nhom bao môn mơ mộc nhom á dạ về đa bạc ca khục kia lơ sơ tập bè mà mặt này chỗ kia chỗ kia chỗ kia chấm cái răng với ta ở để chuột mộc này là cái thắc nhom chứ luôn mà ăn tẹt nhom tịt mà ăn tẹt nhom tịt là ngay nhom là vua trong ngóc còn nhom tôm hàm chi lại sẽ tự lên môi miền tây nè dây sọt ngặt ngặt này so mày lai rồi ngay nữa môi bẩn tóc á bẩn tóc môi có tay chấm nai vô mà lai nữa bà bà còn riêng nè mình chết ta lai lên vì rôm lai nơi bà tóc tựa phía nhau lai nơi trực hẹn bài lai nâng cả lai nhà bài tê lai cái tóc đầy bàn tê tôi ta mặt thơ chẳng dốt với thơ chẳng với thơ ở dương mơ tôi chú lục nè chú lục nè chú lục nè ai không ai dương ở đó chui khăn đi chui khăn nô chui khăn đi chui khăn nô đàm mấy cao về mơ tớ vài không ai đừng có cà bông ai không cao đi nè xa bộ không có cà bông chẳng mình chú bảo lò American cái thuốc à dốt về đăng á về đăng cùng nên American chắc ấy to tại dương rùm chắc mà khi ông ta bằng ổn thả chắc bị máu bê ni tỏ tử mai mình tự vô bia xa môi tự sắp mình nó quay kì mình nó quay ấy mình nó bằng cách trở lại cho lì cầm xa bia cầm xe bia cầm ai đầm lại bia sao ngày to ba chữ môi nó đang cái to đây cầm là vốn nì dây tầm mong kì cứ dơ nì dây bị chấp ấp ổn ra chết nì dây bị lập thị bởi chết thăm tay nì dây bị phía xa cả tuột ảm rịch nì dây bị bật phía xa đẹp chanh bị tuột chấp ổn đó là lớn đấy tuột chấp ổn có cái chanh xa mau tì đây nè dễ chăng mà mày càng ta anh nâng mặt cho lo hay nè dễ bị rừng cái nạp bạc sông ru chết dương cứ xăm ra xì cầm cho ca nè tích cho làm tình dễ bị hôn sáng tha sông ru chết đồ lì nè mà nô này nè dễ tha sông ru chết đồ lì ní cứ miên tài hôn sáng nè hôn sáng quên nhìn chăng chăng nè nè dễ đồ hôn sáng nè nâng ai cứ hôn sáng này nè về nơi chứ mua dương về dễ bị dương về căn trường dương có căn trường kì nè anh ấy xị bài bọc chăng đó anh ấy mà nơi xì lùi dẫn với bao chăng chào đó chẳng mặc nhầm chẳng đạp bằng ôn rằng năng chắc bị bê ni to tới chắc bằng nào bằng ôn chắc bị mong ni tư chết tổ tù khỏi trừ đảm bị trọc xâm bạch dương sạp dù hai dương vệ tình yêu dù hai bởi mình chẳng tê mình mên hôn sàn tê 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 đạp biệt bất đăng nơi bà răng tê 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 có tê đạp biệt bất đăng nơi bà răng bà bất đăng tê còn mắn ngon bà con ngắm có tê bất đăng thử hôn sàn cơ tư á không ao cơ chè thử bởi sai cơ thơ chè thử chôn nổ rốt cơ sốc chè tư đại ta xa nó không ai cơ ta chè ta chôn nổ rốt tới tư mên tên thử thò mà nà tê chứ đây với chân vị đại về rồi mên ta xì đại bình âm bơ ạc đại lục ai bàn thử viên lục anh trân tờ tù lục anh mà nà kịch phốt bàn thị chân thơ tư đăng tư bởi lục xong xì không hiền bê tê hào mê thư vi tờ tư nè มีตะพมในวัดก็จีเรื่องตักได้มันเป็นเรื่องบกกลแต่ฮอนซานประดังหลกซ้ำซีจีเรื่องบกกลหลกซ้ำซีเกิดมานายโยเรื่องบกกลมาบานเต้กวาดไปงัดเตอร์เรื่องรมดาจีดแต่ตาแซงเกิดขอทุนนะหลกซ้ำรังซีกวาดมวยชีวิตระบกกวาดนะเทวดำใบจีดขมายมวยชีวิตอปกระบกกวาดเทวดำใบจีดขมายจ้ะจังตรอกโก้จ้ะปรุงตะโก้ระบกหลกซ้ำรังซีตั้งปีหลกซ้ำสิริมาก็เลียบบังดำไปจีดคลายแจ้งลูกไอ้พลิกหายลูกมันได้กระดึงบกกลเตลูกซ้ำรังสีมันได้กระดึงบกกลเตลูกซ้ำสิริก็มันได้กระบกกลได้สกิดสลับคลุ้นดำไปจีดลูกซ้ำรังสีก็จังไหนแจ้งบอกอ่อนลูกไอ้กำปองแต่บังพรนานบังไว้นานมันเอาลูกซ้ำสีเตอร์สกมายนู้ลูกซ้ำรังสีท่าฮาวเมทวีเตอร์ฮาวเมทวีเตอร์มันมันเลี้ยงสันหุ่นสันกูดเชี่ยมหุ่นสันกูดเชี่ยมเลยออกเสียงจังจ้ะขยมจังมันเยรื่องนั่งไงเนี่ยเยมากระโกงนั่งจังเยตามมันนั่งไงจ้ะเอาไว้เด็กขยมจั่งลูกซ้ำสีมาไงนึกขยมจังเยตามมันนั่งไงจ้ะบังโอนสกัดเกล้าหายเกล้าเชี่ยนน่ะจ้ะบักก็มินก็เลยสำคัญเต้ก็มันเน้นมาเปล่าเปล่าได้จ้ะขยมก็จะเนี่ยบิสเนสมันเนี่ยได้จ้ะไงก็เราก็จังทั่วจีเนี่ยบิสเนสดอกจ้ามวยได้ขันจะวันทางอเมริกันกำตรูลูกสามสี่อ่ะลูกอัตเตอร์อเมริกันกำตรูในนาทั้งอ่ะปันใต้อเมริกันกำตรูไอ้เก๋โปรเจชั่นต่อจากการอำนาจและที่ปีจีตไต้ฮายมินลูกสามสี่มาวนุบมาในทางโปรเตมวยโปรเจชั่นนู่กัดดักวิสนากัดเอาวิสนาจับตุกตาลูกสามหลักสี่ถนัดดังนำสกุลจีนกู้เจียมมนุษย์ตบประบักกอดจังอเมริกจับเย้าเอ้ยเราโอเวอร์ได้ขันสวรรค์ก็เสียนโจมึกชมเตะไปประหัตไอ้จากชมศพ
ហេតុអីបានក្រុមហ៊ុនសែនដែលជាអ្នកល្បីល្បាញមិនហ៊ានចូលជាមួយប៉ុស្តិ៍ខ្ញុំចាំខ្ញុំប្រាប់ងាប់អើយជាមួយគេឡាងនេះឯងដើរទៅស្រាំក៏ខ្ញុំដឹងឯងដើរទៅឆ្វេងក៏ខ្ញុំដឹងតាសែនពូនកម្មគេក៏ខ្ញុំដឹងដែរពីព្រោះសំឡេងរបស់ខ្ញុំវាខ្លាំងចំណុចខ្លាំងរបស់ខ្ញុំគឺជាចំណុចប្រាប់ផ្លូវដែរងេចឡាងមិនសូវចង់ស្ៀតខោទេក៏មិនសូវចង់កោតងៅដែរគឺងេចឡាងនាំប្រជាប្រដ្ឋខ្មែរទៅរោគមាសប៉ុនដូងទុំចាដល់ចឹងទៅសែនតាបាត់មាសគាត់ដែរចឹងគាត់ហ៊ានឲ្យតាខាន់សវណ្ណមកទេអឺនឹងឯងតាឯងគិតថាមិនមកចឹងទុកឲ្យងេចឡាងមិនសូវល្បីងេចឡាងល្បីនៅត្រង់នេះល្បីនៅត្រង់នេះគោលនយោបាយល្បិចបោកប្រាស់របស់កុម្មុយនីសអន់ជាងខ្ញុំខ្ញុំនៅអាមេរិកណាខ្ញុំរៀនសូត្រនៅអាមេរិកណាខ្ញុំរៀនប្រវត្តិនៅអាមេរិកណាចាសំបីតកូនខ្ញុំទៅរៀនក៏មិនឲ្យចាញ់អាមេរិកណាផងចាអាមេរិកណាលើយើងតែកូនខ្ញុំចូលសាលាអត់ចាញ់អាមេរិកណាទៀតអាចឌីលជាមួយគ្នាបានចាអូល្បិចថោកថោកតែក្រុមហ៊ុនសានម្ដងនេះបងប្អូនចូលមើលគឺឲ្យចាញ់សេះចាញ់ពេលហ្នឹងបងប្អូនមានចិត្តជំនះមានមាសប៉ិនដងទុំថ្ងៃមុនគេឡើងប្រាប់បងប្អូនថាម៉េចបាន1000ដុល្លារអានឹងគេឡើងគ្រាន់តែធ្វើតេសទេចាធ្វើតេសទេហើយថ្ងៃមុនគេឡើងប្រាប់ថាលោកសំស៊ីជាប្រធានស្ដីទីនិងខ្លាចជានាយករដ្ឋមន្ត្រីស្ដីទីក៏ធ្វើតេសដែរចង់ដឹងថាយួនវាប្រតិកម្មឬអីចាបងប្អូនហើយនាងគេឡើងមួយនេះណាពេលធ្វើកិច្ចការអីមានប្លង់ហាវាគូប្លង់ថ្ងៃដូចខ្ញុំនិយាយចឹងប្រជាប្រដ្ឋខ្មែរយើងដឹងទេចាពេលដែលលោកសំស៊ីចូលពេលដែលបងប្អូនងើបច្រើនហ្នឹងខ្ញុំជឿជាក់ថាពេលដែលបងប្អូនខ្មែរងើបច្រើនហ្នឹងនឹងមានបងប្អូនខ្មែរដតៃទៀតងើបនឹងមានបងប្អូនខ្មែរដតៃទៀតងើបហើយនឹងមានបងប្អូនខ្មែរប្រជាជនខ្មែរនៅខាងក្រៅទៅតហោកន្លែងជីមិនមើលចារងកប៉ាល់ហោះរងកប៉ាល់ហោះជីមិនបានទេចាមានកប៉ាល់ហើយណាគេរត់ដល់ថ្នាក់ហ្នឹងខ្លាំងណាស់មួយថ្ងៃមួយជើងមួយថ្ងៃមួយជើងហ្នឹងមានកន្លែងណាទៅចាកប៉ាល់ហោះមួយបានតែ500នាក់ហ្នឹងអាអូវស៊ីអាអ៊ីនធឺណាសិនណលអូវស៊ីចាបើលេងខ្មែរនៅខាងក្រៅម៉ៃអាច្រើនចឹងដល់បងប្អូនហើយដល់ពេលវាងើបបាក់ទឹកបាក់ដីទៅនឹងហើយគឺថ្ងៃរបស់អាមេរិកប្រកាំងប្រកាសហ្មងគណៈបកសង្គ្រោះជាតិគឺជាគណៈបកដឹកនាំរដ្ឋបណ្ដាសន្នដឹកនាំប្រទេសបណ្ដាសន្នថ្ងៃនឹងហើយគឺជាថ្ងៃកូនខ្មែរទាំងអស់នោះខ្លាយទៅជាសេដ្ឋីប្រទេសខ្មែរនឹងខ្លាយទៅជាស្ដេចសេដ្ឋកិច្ចមិនចាញ់ជប៉ុននេះចាមិនចាញ់ជប៉ុនទេបងប្អូននឹងស្រាប់ហើយជប៉ុនណាមានគ្រោះធម្មជាតិច្រើនខ្មែរយើងអត់មានទេអញ្ចឹងដាំអីក៏ដោះដែរដាំអីក៏ដោះដែរ Make from Cambodia it is very goodចា make from china ដួលចា chemical គីមីច្រើនពេក make from vietnam សុយហ្នឹងសុយហ្មងគីមីច្រើនអញ្ចឹងអីវ៉ាន់ទាំងអស់ឲ្យតែ make from cambodia it is very very good ពេលហ្នឹងហើយខ្មែរខ្លាចជាស្ដេច business ចាពេលហ្នឹងហើយខ្មែរខ្លាចជាសេដ្ឋីចាអ្នកមានណាដែលគាត់តែងតែរកស៊ីអញ្ចឹងពេលលោកសំស៊ីមកគាត់នឹងងើបពេលដែលគាត់ងើបគាត់ត្រូវតែបញ្ចេញលុយខ្លះទៅចាទិញសាច់មាន់សាច់គោទៅចាដើម្បីមានតទៅទៀតចាហើយកម្មកររោងចក្រហ្នឹងចាគាត់នឹងខ្លាចទៅបានប្រាក់ខែច្រើនប៉ូលីសកងទ័ព my god អានោះ number 1ហ្មងចាប្រតិភិជាថាតែដឹកនាំដោយប្រទេសសេរីប៉ូលីសលេខ1កងទ័ពលេខ1ប្រាក់ខែច្រើនជាងគេបើមិនបានច្រើនអាយក៏ធ្វើដែរក៏ទូដែរធ្វើអីកយគេថាធ្វើអីកយអញធ្វើអីកយចាដល់ចឹងមួយទៀតបងប្អូនដឹងមួយទៀតទេចាកសិករយើងបងប្អូនហើយប្រកែខាងដាំដុះអ្នកណាគេមកទេមកពីកូរ៉េអត់លេងចាពេលព្រោះហេតុអីគាត់រៀងតាថ្នាក់ណាចាគាត់មានប័ណ្ណពិសោធន៍នៅខាងដាំដុះចាអ្នកទៅជប៉ុនក៏ដោយគាត់ចេះគ្រឿងម៉ាស៊ីនចាអ្នកទៅធ្វើការជប៉ុនគាត់ចេះខាងគ្រឿងម៉ាស៊ីនពួកជប៉ុនប្រកែណាគ្រឿងម៉ាស៊ីននេះប្រជាជនខ្មែរនៅជប៉ុនច្រើនណាចាដល់ចឹងមកធ្វើអីធ្វើឡានណាធ្វើឡានធ្វើកប៉ាល់ហោមានអីអូបងប្អូនណាពាណិជ្ជកម្មមកពីអាមេរិកវារោមុខហឺនចាវាថាដាក់នៅស្រុកខ្មែរចាគាត់ខ្មែរគាត់ថា number 1ហ្មងចាគាត់ស្រុកខ្មែរស្មោះត្រង់ស្រុកខ្មែរត្រឹមត្រូវអាចចង្រៃតាតសែនមួយបាទអាមេរិកតាកក់តាតសែនមួយឯងដកតសែនចោលអត់ទាំងអស់គ្នាចានិយាយត្រង់មែនតាបងប្អូនខ្មែរយើងដកតាក្រុមតសែនមួយដកតាគ្រួសារតសែនមួយលោទាំងអស់គ្នាហ្មងចាសុយគេថាថៃមួយស្អុយមកកធ្រក់មកកធ្រក់ថៃមួយស្អុយស្អុយទាំងអស់គ្នាមែនដកតសែនមួយគឺលោទាំងអស់ហ្មងពេលហ្នឹងហើយដែលខ្ញុំថាខ្មែរយើងសេដ្ឋកិច្ចពិភពលោកហ្នឹងក៏មើងងាយអាប្រទេសខ្មែរតូចហ្នឹងសិង្ហបុរីធំជាងកោះត្រល់ឯងអ្នកណាថាខ្មែរតូចអាចមើលសិង្ហបុរីសិនមើលប
ធំជាងកោត្រតិចធំជាងកោត្រតិចអានោះមិនធម្មតាទេស្ដេចសេដ្ឋកិច្ចដែរ5000ដុល្លារលើអាមេរិកកាំងទៀតសាអូបងប្អូនថ្ងៃនឹងត្រូវតែមានចាប់យកទាំងអស់គ្នាអញ្ចឹងបានហ៊ុនសែនហ៊ុនសែនបើសិនគាត់ត្រឹមត្រូវគាត់ដាក់ថយក្រោយបើគាត់ចេះស្រឡាញ់ជាតិតបបន្តិចគាត់អណិតឈាមខ្មែរតបបន្តិចគាត់ដាក់ថយក្រោយគាត់ដាក់ថយក្រោយប៉ុន្តែនេះអត់ទេនឹងតែទៅស្លាប់ខ្លួនឯងសោះតែប្តឹងនៅបារាំងស្លាប់ខ្លួនឯងក៏ទៅដែរយកខ្លួនទៅដាក់ចោលកំបិតតាប៉ៅចិនកាត់កក៏ទៅដែរចានឹងហៅអីដើម្បីឈ្នះឈ្នះមិនបានទេពិភពនេះសម័យនេះគេហៅថាពួកយើងគេហៅអីមិនលឺមនុស្សសម័យថ្មីគេអាភាសាអាមេរិកកាំងគេមិត្តធៀលមិត្តមីលេនីញ៉ាចាមីលេនីញ៉ាហ្នឹងគឺមនុស្សសម័យ Facebookមនុស្សសម័យ technology មនុស្សសម័យអន្តរបណ្ដាញមនុស្សសម័យប្រព័ន្ធចាប្រព័ន្ធអា computer អញ្ចឹងគេហៅមនុស្ស millennial ចា millennial ហ្នឹងគឺជាមនុស្សសម័យថ្មីមនុស្សសម័យថ្មីគឺជាមនុស្សគេទទួលអ្វីដែលជា technology ជឿនលឿនគេមិនទៅអង្គុយឲ្យម៉ែចែកទ្រព្យឲ្យទេក្មេងៗណាអាមេរិកកាំងក្មេងណានៅស្រុកខ្មែរក្មេងៗណាក្ដោយគេអត់មានគិតរឿងម្ដាយចែកលុយឲ្យទេចាគេចង់ខ្លាចខ្លួនឯងទៅជាអ្វីមួយដ៏អស្ចារ្យដែលគេប្រឹងប្រែងពិតប្រាកដសូម្បីតែកូនខ្ញុំក្រោយកូនគេក្រោយចាវាប្រឹងណាស់ចាវាប្រឹងណាស់វាមិនដែលខ្វល់ថាម៉ែឯងចែកលុយឲ្យវាសោះអានោះវាដែលខ្វល់ទេចាវាដែលខ្វល់ទេនឹងហើយគេហៅថាមនុស្សសម័យថ្មីអញ្ចឹងហ៊ុនសែនគឺជាមនុស្សមិនទទួលស្គាល់ការពិតគាត់បរាជ័យហើយហ៊ុនសែនខ្ញុំបាននិយាយហើយលោកល្មមល្មមដឹងខ្លួនហើយលោកចាស់ហើយលោកអាណិតកូនចៅផងពេលណាលោកឯងធ្លាក់កូនចៅលោកឯងនឹងឯងជាអ្នកទទួលបាបកម្មចំនួនលោកឯងកុំគិតឲ្យសោះណាបើហ៊ុនសែនធ្លាក់វិញកូនចៅហ៊ុនសែនទាំងអស់ជាអ្នកទទួលកម្មរបស់ហ៊ុនសែនចាគឺកូនចៅគាត់តែម្ដងអញ្ចឹងលោកឯងមានអាណិតកូនទេមានអាណិតចៅទេណាយ៉ាងហើយណាមានអាឡាមេល្មមមកក្រោយដែរខ្ញុំមិនមែនថាមិនទេខ្ញុំជឿថាហ៊ុនសែនមិនដាថយក្រោយមែនខ្ញុំមិនជឿខ្ញុំជឿថាហ៊ុនសែនអត់ដាថយក្រោយទេខ្ញុំជឿប៉ុន្តែខ្ញុំគិតថានៅ 1% ចាចាមិនសិនជាលោកនៅស្រឡាញ់កូន 1% របស់លោកឯងដាថយក្រោយទៅប៉ុន្តែនេះមិនណាទៅប្រាំងទៀតទៅប្រាំងទៀតអើយល្អសើចមួយតាសែនអាមួយនេះវាយវាមួយចោលសោះដាក់ឯភូមួយណានេះខ្ញុំប្រាប់ណាអញកំចោមកជេគេជេអញចឹងកន្លែង Facebook របស់ខ្ញុំខ្ញុំមិនដាច់ជេគេជេអញចឹងអញកុំលេលលើចូលក្រុមខ្ញុំចាខ្ញុំប្រាប់បាត់តបរបស់ខ្ញុំចានាំគេទៅច្បាំងក្រោយចាគឺខ្ញុំត្រូវឲ្យដើរមុខជានិច្ចចាមិនដូចឯងដើរមកថយក្រោយជេខ្ញុំបាញ់ឯងចោលខ្ញុំបាញ់ឯងចោលពេលស្ដាប់ងេចឡើងមានកម្លាំងព្រឹសនេះតាំងពីបងប្អូនស្ដាប់ងេចឡើងដល់ថ្ងៃនេះបងប្អូនគិតមើលទទួលលទ្ធផលហើយចាទទួលលទ្ធផលអីហើយគឺលទ្ធផលមកច្រើនទៅច្រើនទៅពីព្រោះហេតុអីដូចខ្ញុំនិយាយឥឡូវសុំចូលបន្តិចទៀតចាចាបន្តិចទៀតថែមតិចទៀតចាកុំឲ្យនិយាយថាឲ្យបងប្អូនសម្រាប់បន្តិចចូលសាច់រឿងថ្មីចាបងប្អូនគាត់ទៅមើលមកអ្នកមិញមកសួរល្បលណាអ្នកមិញមកសួរគាត់មកដងទៅប្រទេសនោះប្រទេសនោះដើម្បីធ្វើមេតភូមិនិវត្តលោកសំស៊ីល្បលណាហេតុអីបានក្រុមយួនមកចេះតំពីវនេះឲ្យលោកអ្នកមិញមកសួរលោកសំស៊ីមកដោះស្រាយរឿងវារឿងវាធំប៉ុណ្ណារឿងទឹកដីយើងធំជាងខ្ញុំក៏បានផ្ញើទៅវាដែរទឹកដីយើងធំជាងណាឯងស៊ីចុះប្រទេសយើងណាហាឯងស៊ីចុះឯងរមើគុណម្លេះហាឯងចង់ហៅអ្នកមិញមកចូលមកដោះស្រាយអីហាអ្នកមិញមកចូលរវល់ណាពេលប្រុសគាត់ធ្វើដើម្បីទឹកដីលោកសំស៊ីរវល់ណាហាឯងពីវនេះហើយអ្នកមិញមកចូលមិនបាច់ធ្វើដើម្បីយូរទេធ្វើដើម្បីខ្លែខ្ញុំជាកូនចៅមានសិទ្ធឆ្លើយទៅវាវិញចាណាងៃលោកសំរងស៊ីចេញពីប្រទេសមួយទៅប្រទេសមួយចេញប្រទេសមួយខ្ញុំល្មមល្មមបងប្អូនខ្មែរល្មមចេះចាយលុយខ្លួនឯងកុំឲ្យគេបោកទៀតទៅចាយលុយខ្លួនឯងសោះឲ្យគេបោកប្រាប់ហើយអ្នក live Facebook គេ live ត្រឹមទៅគេចំហភ្នែកចឹងគេមិនដែលពាក់វ៉ែនតាអ្នកទៅលេងបៀគេពាក់វ៉ែនតាខ្មៅហើយដៃមកគេពាក់វ៉ែនតាខ្មៅគេមិនចង់ឲ្យគេទឹកភ្នែកគេគេលេងបៀគេអត់អាចបងប្អូនទៅមើលគេប្រឡងបៀមកគេពាក់វ៉ែនតាចឹងដើម្បីអីកុំឲ្យគេគេទឹកភ្នែកតាដូចចាញ់តិចដូចមិនចាញ់តិចចាអានទឹកភ្នែកលាក់មិនបានទេបងប្អូនមើលហ៊ុនសែនពេលដែលគាត់ទៅប្រជុំនៅប្រទេសបែលហ្សិកនៅប្រទេសទីនៅស្វីសចាគាត់និយាយកុហកថាគាត់ឈឺគាត់ពាក់វ៉ែនតាគាត់រត់តគាត់គេចពីគេតគាត់មានឈឺអីគាត់តាំងដល់ថ្ងៃនេះមានគាត់ឈឺណាគាត់បោកទាំងអស់ហ្នឹង
មនុស្សណាបងអូនបងប្អូនដែលឃើញលោកសំស៊ីពាក្យបន្តាខ្មៅទេអត់ទេបងប្អូននឹងទេក៏ដែលច្បាប់អ្នកចេះដឹងក៏ដែលប្រើពាក្យប្រាប់បន្តាខ្មៅទេជាពិសេសនិយាយពីពិសេសគេថាធ្វើអ្នកកសែតសន្និសិទ្ធសន្និសិទ្ធកសែតក្រោយសៃក្រោយក៏ដែលពាក្យទេពីព្រោះពាក្យនោះវាមានអាចកំបាំងទឹកភ្នែកមិនអាចលាក់បានណែខ្ញុំប្រាប់បងប្អូនគេចេះដល់ប៉ុណ្ណឹងគេមិនមែនឲ្យបងប្អូនគេបោកលើកោគេបោកលើកោឲ្យអាយុនសៅទៀតចាអ្នកស្រីមូសូហូលោកសំនឹងស៊ីលវលលវលណាស់លវលណាស់យើងជាកូនចាស់ក៏លវលដែរខ្ញុំក៏លវលដែរខ្ញុំក៏លវលដែរលវលឲ្យគេលវលប្រាប់បងប្អូនពីទម្រង់លទ្ធិប្រជាធិបតេយ្យប្រាប់បងប្អូនពីអ្វីដែលជាចិត្តជំនះនេះលវលណាស់រាល់ថ្ងៃរាល់ថ្ងៃសំដកទាំងអស់មិនរួចទេប៉ុន្តែលវលប៉ុណ្ណាក្រោយខ្ញុំនៅតែចេញឡាយឡាយរាល់តែថ្ងៃមិនតិចទៀតខ្ញុំទៅវ៉ាសិនតុនឌីស៊ីទៅធ្វើបាតកម្មតាំងតែខ្ញុំទៅដល់ណាក្រោយខ្ញុំនៅតែឡាយទៀតខ្ញុំឡាយរហូតចាឡាយរហូតដល់បានសិទ្ធសេរីភាពខ្ញុំសូមទៅកន្លែងនេះមួយទៀតណាចាំរកយើងបកថយក្រោយបន្តិចចាពីព្រោះបងប្អូននឹងស្រាប់ហើយចាលទ្ធិប្រជាធិបតេយ្យអំណាចប្រជាជនតម្រងប្រទេសធំធំកាលណាគេចង់ប្រកាសថាប្រទេសមួយដឹកនាំប្រទេសរដ្ឋដឹកនាំដោយអំណាចមួយណាតើតើប្រជាជននឹងគ្រប់គ្រងអ្នកដឹកនាំហ្នឹងអញ្ចឹងបើប្រជាជនងើបច្រើនលោកសំស៊ីមកគាត់គ្រប់គ្រងតាមេប៉ាក់របស់គាត់ច្បាស់លាស់ពេលហ្នឹងហើយអាមេរិកគេប្រកាសចាដូចចូនខៃដូអញ្ចឹងអាមេរិកប្រកាសភ្លាមៗអញ្ចឹងនេះយើងចង់បានអញ្ចឹងយើងចង់បានអញ្ចឹងមែនទេយើងប្រកាសចង់បានអញ្ចឹងបើយើងចង់បានអញ្ចឹងហេតុអីក៏យើងមិននាំគ្នានិយាយតែរឿងហ្នឹងណែហេតុអីបាននិយាយជាមួយយួនណែយួនតថ្លៃយួនតថ្លៃចង់ស៊ីដីយើងណែខ្ញុំប្រាប់យួនណាយួនឯងចាំទឹកណានៅផ្ទះខ្ញុំនៅដីខ្ញុំនៅណែនៅលើទឹកដីយើងស៊ីជុះស៊ីជុះយើងមិនទាន់បានកាត់ថ្លៃឯងក៏មិនចង់តថ្លៃសោះណាចាល្អណាស់និយាយល្អអូហេតុអីក៏បោះបកោព្រំដែរបំបំមកឥឡូវនិយាយរឿងយួនមួយសិនចូលសាច់រឿងអាយួនមួយសិននេះចូលសាច់រឿងយួនមួយសិនសំយើងចូលសាច់រឿងយើងមួយសិនចានេះបងប្អូនដឹងទេគេថាយួនសង្ងំយួនសង្ងំត្រូចិនធៀបប៉ិនវានៅតែយួនដដែលហ្នឹងទឹកដីខ្មែរបបាត់គឺស្នាដៃយួនប៉ុន្តែផលប្រយោជន៍គឺចិនចាយួនលេបទឹកដីផលប្រយោជន៍គឺចិនចាខ្ញុំនឹងនិយាយរឿងនេះមួយទៀតអូខេខ្ញុំចង់និយាយរឿងយួនមួយសិនឲ្យបងប្អូនចាំអញ្ចឹងរាល់ថ្ងៃបើទឹកដីយើងបាត់គឺយួនតែផលប្រយោជន៍គឺចិនព្រោះចិនវាប្រទេសធំតែវាចូលមកព្រឹកវាអាចចេញទៅវិញបានប៉ុន្តែបាត់បំផុតគឺយួនចាតែយួននឹងចិននៅតែត្រូវគ្នាដដែលនេះតិចច្រឡំតែយួនឆ្លោះគ្នាយួនបងរវល់និយាយពួកយើងរវល់ស្ដាប់រវល់ដូចគ្នារវល់ដូចគ្នានិយាយត្រូវកាលនេះបានត្រូវចាបងប្អូនត្រូវចាំណាយួនគេវាកំពុងតវ៉ាឲ្យលោកសំស៊ីមកដោះស្រាយរឿងវាយួនវាកំពុងតវ៉ាឲ្យអ្នកមីងមូសុហូមកដោះស្រាយរឿងវា៥ទៅប្រាប់វាផងទៅថាយើងកំពុងតែរវល់ការពារទឹកដីអ្នកមីងមូសុហូលោកសំរងស៊ីកាត់យកវាសនាចាយកកែតាមួយឆាកជីវិតរបស់គាត់មកបកលឲ្យប្រទេសខ្មែរមិនមែនទៅខ្វល់រឿងអាយុនយ៉ាងណាទេសូមដាក់កន្លែងនេះចាតំបន់ពាណិជ្ជកម្មកម្ពុជានិងវៀតណាមទទួលបានចិត្ត3000លានដុល្លារ6ខែនេះអេអស់អីអស់អស់អស់អួតចិនអស់មិនអួតចិត្តនឹងគេដាក់តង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 ់ចាបងប្អូនអាថ្ងៃមុនហ្នឹងអាសយសុភីហ៎ចានីសយសុភីក៏ថាមិនគេហ្នឹងហើយយួនចង់ស៊ីទឹកដីខ្មែរតាំងពីចំនួនយាកកោមកវារៀបរាប់ដោយយើងដែរចាឈ្មោះវាអាវាហៅដូចចាំជាមួយខ្ញុំខ្វាងយ៉ាងមើងឯងវាហៅស្អីគ្មានយើងអីគេចាវានិយាយដោយយើងចាហើយឥឡូវនេះកំបានចិនមកតុបចិនមកជួយឥឡូវគេវាយចិនប៉ុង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 អាចិនវាស៊ីទឹកដីយើង75អាចិនវិញងាប់ដោយសារចិនឥឡូវអាចិនវាស្អុយឥឡូវវាពួយអាយួនម្ដងទៀតហើយចាអានេះចាញ់ចោចាញ់ចោហ្មងចាអានេះពោះក្បាលពីរណាធេតប៉ាត់អាយ៉ងចាធ្វើជីខ្មែរមិនកើតទេបើឯងលវលតែធ្វើអាយ៉ងគេអញ្ចឹងមេដឹកនាំគេមិនធ្វើអាយ៉ងគេទេទោះបីជាមេដឹកនាំលោកសំស៊ីក៏ដោយទោះបីជាមួយមេដឹកនាំលោកសំកឹមសុខាក៏ដោយទោះបីខ្ញុំជាមេដឹកនាំក៏ដោយខ្ញុំមិនអាចដឹកនាំប្រទេសឲ្យធ្វើអាយ៉ងប្រទេសសេរីណាក៏អត់ធ្វើដែរចាអាមេរិកក៏ដោយចាឲ្យពាណិជ្ជកម្មរបស់យើងក៏ដោយ
គាត់ត្រូវគោរពគ្នាទៅវិញទៅមកមិនមែនអាមេរិកនេះចាមកសង្កត់កោកយើងស៊ីទេចាអង់គ្លេសក្រោយក៏មិនឲ្យសង្កត់កយើងស៊ីដែរចាគឺគោរពសិទ្ធទៅគោរពសិទ្ធមកចាបានយើងដើរតាមបានចាបើមិនគោរពសិទ្ធយើងទេអត់ដាទេធ្វើរកឲ្យវាថ្លៃថ្នូរកុំឲ្យគេមើងងាយចាមិនមែនមួយថ្ងៃថ្ងៃដើរធ្វើអាយ៉ងគេឲ្យគេខោកក្បាលរាល់ថ្ងៃនោះទេចាអ្នកនឹងមិនស័កសមជាមេដឹកនាំទេមេដឹកនាំមិនអាចធ្វើតាមគេបានទេចាមេដឹកនាំត្រូវតែមានរបៀបដឹកនាំខ្លួនឯងប៉ុន្តែយើងចេះចងសម្ព័ន្ធមិត្តចេះរកពាណិជ្ជកម្មមើលជប៉ុនក៏ដោយកូរ៉េខាងត្បូងក៏ដោយតែឯងទៅមកជ្រោបបិទសេដ្ឋកិច្ចមិនតិចដែរអាហ្នឹងគេតម្រូវការថាម៉េចមានន័យថាមិនឲ្យអ្នកឯងរំលោភទឹកដីគេចាមិនមែនរាល់ថ្ងៃហ្នឹងហ៊ុនសែនតែនិយាយតាមពេលដែលអាមេរិកជួយយើងតាមរយៈលទ្ធិប្រជាធិបតេយ្យគាត់ថាចេះហ្នឹងហើយអូយមិនឲ្យបរទេសណាក្រោបក្បាលយើងយើងប៉ុន្តែងាកក្បាលចិនក្បាលយួនក្រោបក្រាររាល់ថ្ងៃចាអាចិនអាយួនហ្នឹងខុសមិនមែនក្រោបទេណាចាវាចូលមកខោកដល់ផ្ទះលីដល់ចាវាចូលមកសម្លាក់ដល់ផ្ទះទៀតចាវាចូលមកមើងងាយមើលថោកដល់ផ្ទះទៀតចាអាវាមើងងាយពីចងាយមិនអីទេចាវាមើងងាយដល់ផ្ទះទៀតមនុស្សអីក៏ថោកម្លេះចាដឹកនាំប្រទេសអីអញ្ចឹងចាអញ្ចឹងមកខ្ញុំថាអ្នកដឹកនាំរបៀបនេះណាកុំថាឡើយដឹកនាំប្រទេសដឹកនាំគ្រួសារក៏មិនបានផងណាឥឡូវអស់ពីយួនយួនអស់ពីចិនចិនឥឡូវ business ជាមួយយួនទៀតហើយខ្ញុំបានប្រាប់ហើយបើយើងបណ្ដោយតែបន្តិចទឹកដីរបស់យើងនឹងបាត់ទៅយួនយួនតែងតែសរសើរស្ដេចយួនតែងតែស៊ីដីយើងណែសរសើរស្ដេចយើងស៊ីដីយើងចាសរសើរស្ដេចយើងស៊ីដីយើងយើងមិនមែនប្រាប់ស្ដេចទេយើងចង់ឲ្យព្រះអង្គដើរឲ្យត្រូវយើងចង់ឲ្យព្រះអង្គដើរថយក្រោយកុំនៅចិត្តកុំនេះខាងពេកពីព្រោះកុំនេះវាសរសើរព្រះអង្គវាស៊ីដីយើងណែយើងមិនបានមើងងាយព្រះអង្គទេពីព្រោះយើងគឺជាជនជាតិខ្មែរមានគុណធម៌មិនដឹងអ្នកខ្លះទេនិយាយពីនិយាយទៅដូចមានគុណធម៌ដើរជាមួយពាក់ពាក់កថាចាអាហ្នឹងហៅអីទេចាគឺជាមនុស្សល្អតែខាងមុខទេចានៅខាងក្នុងស្អុយក៏គ្រប់ចាយើងមិនមែនជាមនុស្សធន់ហ្នឹងទេយើងមិនដាច់ប្រអប់ប្រអងទេប៉ុន្តែយើងនិយាយការប៉ັດប៉ាំងថាខុសតែនិយាយការប៉ັດប៉ាំងថាខុសតែនិយាយការប៉ັດយើងឆ្លើយខុសតែនិយាយការប៉ັດពីព្រោះទឹកដីខ្មែរពេលរលីមិនមែនស្មាតោះលលីដល់ប្រអងណាខ្មែរជាអ្នកស្លាប់គ្រួសារព្រះអង្គគេរីកជីវងរបស់ព្រះអង្គគាត់បានថាស្លាប់100នាក់ជាងចាស់ខ្មែរ4លានអ្នកណាទ្រព្យសម្បត្តិរបស់ព្រះអង្គបាននេះទ្រព្យសម្បត្តិរបស់ខ្មែរមិនមនកោគឺរាសរបស់គាត់ទាំងអស់គ្នានឹងធ្វើដល់ញើសឈាមអ្នកណាគេទៅធ្វើការជំនួសព្រះអង្គនៅស្ងៀមឯងតែព្រះអង្គនៅស្ងៀមឯងចាប៉ុន្តែរាសវេទនាចង់ងាប់អញ្ចឹងមកខ្ញុំចង់និយាយចាយួនវាសរសើរស្រេចពីព្រោះវាចង់ស៊ីដែរយើងអានេះយកចិត្តស្រាច់ស៊ីដីឯងហ្មងកុំនេះវាមិនដែរតសាស្រាច់ទេតើវាតសាស្រាច់រឿងហើយចាអាហ្នឹងវាចឹងឯងកូននយោបាយរបស់កុំនេះគឺចឹងឥឡូវចូលសាច់រឿងយើងក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងវៀតណាមមានទំហំ73,000 លាននៅក្នុងរយៈពេល6ឆ្នាំ2019មែនត្រឹមត្រូវហើយពាណិជ្ជកម្មរបស់ខ្មែរអត់មានតាមអាមេរិកទេចាស្រូវរបស់ខ្មែរពេលទៅលក់នៅប្រទេសយុរ៉ុបចាពេលទៅលក់នៅប្រទេសអ៊ីតាលីអីក៏ដោយចានៅអាល្លឺម៉ង់ក៏ដោយចាពេលចេញទៅសាថាខ្មែរប៉ុន្តែកប៉ាត់ទៅយួនតែជាអ្នកមានចាដាក់ from Cambodia ប៉ុន្តែមានម្ចាស់ស្រូវឯណាមានទេមានម្ចាស់ចំការឯណាមានទេចាធាតប៉ាត់យួនវាបន្លំខ្លួនចាដាក់តែ from Cambodia ធាតប៉ាត់អាម្ចាស់ធ្វើស្រូវស្មាតោខាតរាល់ឆ្នាំចាដល់មកខាតដល់មកខាត់ខ្ញុំចង់ទៅសួរអ្នកធ្វើស្រែចំការឬធ្វើស្រូវអង្គរលោកពូអ្នកមីងស្រូវរបស់លោកពូលក់ទៅដល់អ៊ីតាលីចាំមិនបានអ្នកមីងលោកអ៊ូថាខាត់យ៉ាងហ្នឹងធម្មតាទេទៅលក់នៅស្រុកគេណាមកបាវតូចតែមួយឯងចា10ដុល្លារនោះចាទងន់ប្រមាណ10គីឡូ10ដុល្លារចាំមិនទៅបើកព្រីឡាំងចេះតែខាត់អញ្ចឹងហើយគេយកពុនទៀតចាយកទៅលក់គេមិនយកពុនទៀតអញ្ចឹងមកខ្ញុំថាអ្នកស្រែដឹងតែពីធ្វើស្រែស្រូវគាត់ដឹងតែពីទៅដល់ប្រទេសគេប៉ុន្តែពេលរួចទៅគាត់ខាត់រហូតពេលប្រុសលក់អាយុលក់អាយុនេះរាល់ថ្ងៃត្រីខ្មែរត្រីខ្មែរចាអឺគេហៅថាអីគេអូដូចជាដំណាំកសិកម្មខ្មែរទាំងអស់ចាលក់អាយុទាំងអស់ដល់រួចយួនវាដាក់កប៉ុងយកទៅលក់អាមេរិកចា from ជួនកាមានរបស់ខ្លះចាវាដាក់ from Cambodia ប៉ុន្តែយើងលះហាយើងគ្មានចំណេញទេចាអញ្ចឹងមកខ្ញុំថារាល់ថ្ងៃណាសេដ្ឋកិច្ចយូននឹងឯងគឺជាសេដ្ឋកិច្ចគៀបសង្កត់យើងវាស៊ីញឹសឈាមយើងយូនគឺជាឆ្លើងចាយូនគឺជាឆ្លើងបើនិយាយចំយើងត្រូវនិយាយការប៉ັດអញ្ចឹង
ba mình chăng ở yun tiết sòng cát dương tế dạ bóng bóng cất mơ mà dạ rồi giáp pe bà mang khai nè dạ cứ ở bay liền đồn la nè dạ bay pon liền đồn la bay pon liền đồn la chăng hai đây bàn hôn sai nè mà ngay dạ điều yun điều yun anh lấy miếng bì sợi cho mua yun nè chăng mặc cho chúng ta hôn sai đầm nằm cắt dịch cảm bên này chắc cam mình ai rốt xì cho mùi cô mình đi bàn tê bố cô mình đi về là ham chừng dương dạy ấy có ở lúc ai nếp mình sáng sao tăng bị cát mốc dôn vì mình mên mên rồi sao rốt xì cho mùi dương tê cứ vì plan bị dương dôn là lụa à mà đấy nè ấy cơ là ngông mà lấy nè ngài không ai cro tử rốt ta thay bảo màn liên nè sao đây sao thầy cứ dôn vì kịp bị dương tư nhóm ra bằng bồn bởi chẳng có sang thằng đầy tì mũi bên nó đặt nằm lại lục xăm xì lục cầm sáng tay mùi chân anh ta bảo vệ thằng à tôi xa rồi thằng à mình ai có sang thật đầy mũi đời miên dùn nâng chân tràn tê nẹ na cho dình chết cái đau vô mà mơ sân hành cho ra bê mách vô mà mơ sân bần tâm màu tên bên nó bị thơ ca cái đau ao việc căn chân ao việc căn dình chết chân dùn ở việc căn dình chết dùn à càng nghe à à ấy à cái đã càng nghe nó ở bên đã thay chân dồn ở việc băng pon này dương, rồi xe ở việc băng pon này dương, mình ai cho sinh kiệt đây, tuổi ruột đây đã tập chăn cả mình ai cho sinh kiệt đây, lột ta na là cật na, cướp cầm lớp chăn năm rừng bầm đập chăn, đặc biệt tha tam đa này à, hay miên thơ rập thơ bì, hay miên thơ à phải giao chỉ khai đấy, bà ai mà đây cứ tập luôn ai chỉ khai đấy, mày cho ai cho đây. Và tay kê cái thôi hình chăng này mình men nó dương đi vì mà xin tật đầy dương ao vi cho xin kiệt ao vi mà cho ăn tích tắc vi cho tật đầy dương ấy mê nè bọn bốn chăng dùn à dùn chỉ sắc cà bơ về trời mê nè chăng mặc nhầm chăng prap bọn bốn năng dùn kia sắc cà bơ nè cà xì chú bà tay dương mình có lợi dụ bà tay dương mình banh hà bà tay dương cát rương răng lục xòm xì là vô rừng cát tốt nè mình mua dù là vô cát tốt việt phá prap không ai tưởng ông tập đăng mình mua dù này mình chăng là dôn mình chăng này dôn mình chăng ai vì pháp dân tôi khi tập răng dân phá tập răng tạm biệt lộc xong là xây ca tốt này dôn khách ca tốt nè dôn khách ca tốt nè dôn bị khách ốc nè ốc bà chay nè dôn bị khách ở lì vi nè bị pro bởi dân chứ nè nẹ đại chăng cứ dôn lần chân mình mình hôn sáng tê tê chả làm ta hôn sáng bà sân thì dân chăng nè nẹ đại chứ nè mình hôn sáng tê cứ dôn lần chân xoang lăng đăng lăng phía lăng nẹ rốt khá nhiên đăng tế tắc đầy dương bạch cứ dôn nẹ dô ra hai đây bàn áo dôn chừng ngay chừng ngang bình phải sốc hai đây bàn áo dôn đập cơ bà hai đây có làn kê dương bì sạc khmai dương mà như vậy tha kê khmai khoang giang mương á sô thô à thế đó này khoang giang mương à cha nè à cha mê nè mình trăm tên này dư bì sạc khmai tế nè sô thô à thế đó chẳng mong ôn vô lên chà à lỡ khi mình bằng gì đừng bị đi cảm chôm chôm cho sạch đường mùi tiền có họ dương ta slap thiệt bất tại chỗ mà chăm bạc thơm đăng nơi vì miên rất là phi à chà ta sai có họ dương ta slap bong bầu này bắt vì bình ngay chênh dầm lên mà thật ta sai slap miên slap ấy ná cặp bông ở chỗ mùi mà chăm bạc dù nhầm bạp bông bồn á thà công ta chưa là bạch cái con lệch mùi dạ cát móc mình thơ mà nương mà niên kê ban mà thằng ai dạ có hạ kê bọc bạc kê xa mai ni cái xa mai mà nụ thằng ai mà nụ cầm chù rờ mà nụ technology mà nụ lươn mà nụ cật lươn mà nụ mà lên này nhìa dạ mình lên này nhìa dạ dâng ta xài này bọc lệch bà này dâng mình mên mà nụ chờ nón chạc tư vơi dạ dâng cứ chơi mà nụ chờ nón thầm ai tưởng ọc đi dạ bọc dâng ta chụp mà chầm bạc chưa mà chăm bạ yun sao dạ lên cọ dương ta slap ôi chanh mà vinh mà nó tầng mua mà ta sai tầng mua mà dạ chẳng ai to tư á khi ta sai này nhá chọc bao khai tư dạ khi nhầm ra thấy sân lăng mà ta sai đà ra sân lăng là hụt dạ họ so mê bao à, mê bao lên môi mà chưa mà chăm bạ yun cọ ta tầng ngọt khi nhầm ta sai ngày làm ta đọc bê rộp khmau tê chăm bà muốn vì chắc cả chắc đám rộp khmau ta sai môn kê dạ à lo hiên rộp tê bro kê ta sân kìm toàn chọc dương của bà toàn rộp khmau anh chắc bập nè thôi sân kìm kê ta bà anh chân dạ mình toàn chắc á
ខ្មៅចង្គ្រោះជាតិខ្មៅចង្គ្រោះជាតិខ្មៅចង្គ្រោះជាតិញ៉ាំក្តៅក្តៅសង្គ្រោះជាតិកាត់ឡើងដោយសារអី23ដុល្លារកាត់ឡើងដោយសារកិច្ចព្រមព្រៀងមានបកប្រឆាំងអាហ្នឹងគេហៅសង្គ្រោះជាតិអុយចាមិនមែនកាត់តេតតេចាកាត់ដោយមហាអំណាចទាំង5គេហៅថាខ្លាទាំង5ភាសាអាកាំងហៅអីទេចា Permanent Five Mission ចា Permanent Five Mission ចាគេហៅថាមហាអំណាចទាំង5គេហៅកាត់ថាខ្លាទាំង5មិនមែនតេតេកាត់តេសង្គ្រោះជាតិនោះអញ្ចឹងឲ្យស្លាប់ដោយសារមាត់តសែនមិនបានចាំអាមេរិកកាំងថាស្លាប់សំស្លាប់ចាចាំអង់គ្លេសថាស្លាប់សំស្លាប់ចាំបារាំងថាស្លាប់ក៏សំស្លាប់អាមេរិកកាំងតន់ថាស្លាប់ផងបារាំងតន់ថាស្លាប់ផងចាតែអីគេអណែអង់គ្លេសតន់បានថាស្លាប់ផងមានអ្នកខ្លះនិយាយ Facebook ថាសង្គ្រោះជាតិរលីហើយនៅស្រុកខ្មែរនិយាយថ្លើមវាកធំម្លេះថ្លើមវាកធំម៉េចមិនបានទៅមើលអគ្គរដ្ឋទូតអាមេរិកកាំងប្រចាំនៅទីក្រុងភ្នំពេញហ៎គេថាសង្គ្រោះជាតិអាចបានស្លាប់ទេណាគេថាតាសានតែមិនគ្រប់សិទ្ធិមនុស្សអេអានេះយួនប្រឡងខ្លួនទៅខ្មែរណាយួនប្រឡងខ្លួនទៅសង្គ្រោះជាតិតាវាថាសង្គ្រោះជាតិស្លាប់បាត់ហើយសង្គ្រោះជាតិរលីបាត់ហើយកំបាននៅនៅអាមេរិកជួយហានិយាយប្រេះប្រាំមកចេះអាមេរិកកាំងមិនទាន់បានថាសង្គ្រោះជាតិស្លាប់ទេអាមេរិកកាំងមិនទាន់បានថាសង្គ្រោះជាតិរលីទេចានិយាយប្រេះប្រាំមកចេះណាងៃអេសំឡេងដូចជាយាកមិញដល់កសំឡេងដូចជាយួនដល់កសំឡេងនេះហ៊ុនសែនដល់កចាអានេះប្រឡំមួយយើងតាចានិយាយនឹងឈួតអីឈួតដោយអាស៊ីចឹងមើលឆ្លើយអញ្ចឹងខ្ញុំមិនតាន់ហើយតសែនអាសែនផងស្មាតោះឯងនេះគ្មានដឹងខ្យល់អីចាតសែនឲ្យស៊ីប្រមាត់បងបានលេលើចាទាបាញ់ជាជនជាតិអីជួយប្រាប់ផងខ្ញុំមិនដឹងគាត់ជនជាតិអីទេប៉ុន្តែសំខាន់ដូចខ្ញុំនិយាយចឹងចាចាប់ទៅពេលនេះតទៅចាខ្ញុំសូមនិយាយពីច្បាប់អន្តរជាតិច្បាប់នៃការដែលគេទទួលស្គាល់នៃលទ្ធិប្រជាតាំងតៃច្បាប់អំណាចប្រជាជនយ៉ាងម៉េចខ្ញុំនឹងឲ្យបងប្អូនស្គាល់ទាំងអស់គ្នាឥឡូវសូមសោតអាមេបោក៏ទៅទៅងាប់តាំងកពិតស្មាតោសចាមានទៅស្លាប់ឯណាតែជួអាមេចាំបាក់យួនសោះចាចេយួនចេយួនចេយួនធាតប៉ិននៅមើលយួនតារ៉ាចានេះសោះសុភាពនៅឯណាខេងឯងថាយួននឹងចង់ផ្លាន់នៃខ្មែរចាំមិនតសែនលើចុះកងត្រាច្រានទៅច្រានទៅទេបងប្អូននេះសោះសុភាពមកគេពួយរះហ្មងចាគេវាយរះយួនហ្មងតាសោះវិញទៅតសែនយកឲ្យកពើស៊ីហ្នឹងចាវាយយួនម៉ែអាវាយមកថ្ងៃមុនមែនទេតាសោះសុភាពមនុស្សអាក្រក់លេខ1មនុស្សថោកទាបលេខ1มันស័កសមជាមនុស្សទេគឺថានិយាយឲ្យតែបាននៃតម្លៃរបស់សុយសុភីមនៅក្នុងមាត់សានៅបបេមាត់គាត់ចឹងដូចកូនក្មេងបឡប់បឡោកូនក្មេងអាញ៉ាំអា King the Garden ញ៉ាំនំហ៎សាវានៅខឹងនិយាយទៅឲ្យនំវានិយាយទៅសាមកឲ្យនំវាមកខឹងទៅសាសុយសុភីមតម្លៃរបស់សុយសុភីមនៅលើបបេមាត់សាតម្លៃសុយសុភីមនៅលើបបេមាត់ថ្ងៃមុនគេវាយយួនអត់តោះតសែនលើពូនសងំមួយយួនហ្មងសុំអានតសែនតិចអេធ្វើស្លាប់ធ្វើស្លាប់ចេញមកពូននៅជាមួយយួនសាមីនីមុខយួនសតខ្ញុំទៅដល់ជប៉ុនមុខខ្ញុំជប៉ុនសតមិនដែរខ្ញុំទៅដល់កូរ៉េបំកូរ៉េថាខ្ញុំកូរ៉េសតឯងនេះមើលមុខខ្ញុំតិចមកដូចយួនត្រង់ណាយួននៅវាស្អាតដូចខ្ញុំណាហ្នឹងហើយកិច្ចព្រមព្រៀងកម្ពុជាវៀតណាមជំរុញកិច្ចសហប្រតិបត្តិការទ្វេភាគីក្នុងវិស័យចំនួន28អូយច្រើនម្ល៉េះបងប្អូនចោះម្ដងចោះសរុបមកចាអានេះសោយសភាវាថាយួនចង់យកទឹកដីខ្មែរអញ្ចឹងតាសែនចោះជាមួយយួនយ៉ាងនោះតាសែនក្បត់ជាតិហើយតាសែនក្បត់ជាតិហើយព្រោះនេះសោយសភាគាត់បានបញ្ជាក់ឲ្យថាយួនណាមិនចង់យកទឹកដីខ្មែរកុំមិនចិនមកទប់ទេអាលើតាសែនចោះកងត្រាច្រើនណា28ចំណុចចាតាសែនក្បត់ជាតិហើយតាសែនក្បត់ជាតិហើយម្ដងនេះសភាជួយបងឯងថែមបន្តចាតែឯងមិនបន្តម្បានទេអានេះកុំនិយាយលុបចោលនិយាយលុបចោលចាអានេះកសែតនិយាយលុបហ្មងអាសោយសុភាពជាមនុស្សអូយចាឥឡូវនិយាយតសិនចា28មានតាំងពីវិស័យឧស្សាហកម្មរហូតដល់វិស័យវប្បធម៌កីឡាអុយ28វាច្រើនពេកច្រើនចាវាមាន3ទេមិនថាវាមាន4ណាមិនថាលេខ28ណារាប់អស់អស់លីងរាប់អស់លីងវិស័យអីក៏វាចោលដែរ28ហើយបងថាខ្ទេចខ្ទេចមកហេបងប្អូនបងប្អូនមានចាប់អារម្មណ៍មួយនេះហេចាមានចាប់អារម្មណ៍មួយនេះវិស័យវប្បធម៌ចាបងប្អូនមានចាប់អារម្មណ៍វិស័យវប្បធម៌ទេតែឲ្យយើងធ្វើយូរហ្នឹងនេះវិស័យវប្បធម៌ទៅឲ្យយើងឯកម្ពុជាវៀតណាមទៀតងាប់ហើយ
nè sáng sai à vì sai mùi nước ngọt dương bên tay này nè á hồn dàn hồn dàn mà đòn này nè cầm bông thì vô khai thôi du này dạ châu vì sai vật thôi à sai sửa rồi bơi à vì sai vật thôi nè vì sai mùi nè cọ trên ghe vì sai vật thôi lấy chân lò mà khai thôi du du thôi khai tơ mình ban tê hồn dàn ơi du nè khai được tật preng chăng dạ du bắt phải láng về nghỉ láng về nằm ở tổ đập tổ si pê dục thật láng về chạy đây về nhầm ทำไมทาเจ็ดคอก็ได้การเทอร์ได้จ้ะครูซาจ้ะครูตาปะได้มาปนกวดจังปะได้ก็ได้ไปงอปะเลยนะอันเล่นเจ้าเลยแต่ยูนาเต้ไปตาสากาคณีปะได้สลังปะปนปะปนสลังปะได้อะจ้ะกิสนาได้ละอ้อจ้ะกิสนาหาคณีละอ้อจ้ะปะปนแกเต่าซีไปยกเตยตะลับมาเว้นจะไม่เอาปะปนไปละอ้อเปล่าจ้ะทำไมอันเล่นกระบาดเจ้าเลยอันเล่นกระบาดเจ้าเลยอันไปงอปเลยจ้ะเขาเกตยูหรอจ้ะเจ้าแบบเขาคณีตรงนั่งไปเจ้าคณีมันเจ้าเต้คนสารเอาวิใส่วัปปะตัวงอบเยอะไงงอบเยอะตาสายก้มยอลจะลำนะทำไมนะมันอาจบไอ้แกสนิจาไอ้แกปฏิบัติการวัปปะทอจะมวยโยนเต้เนี่ยอเมริกันก็ได้จ้ะประเทศนาก็ได้อันเป็นจะลำจะมวยในไอ้เงี้ยจ้ะประเทศแกก็ประเทศแกได้จ้ะมันไอ้ในเยธาไงจะลกจะล้ำขี้ชีพจะเป็นประเทศยืนโต้ประเทศยืนกับป้องกันเล็บอันนี้ไปจังอ่านวัดจังกล่าวจะดังบางบนยวนไปปิ้งประเทศอ่ะเล่งเอาเยอะท่าเวียดนามกัมพูชีเวียดนามกัมพูชีสหกาขี้เวียดนามสามกีจ้ะเวียดนามสามกีเวียดนามที่สลังกัมพูชีโอ้เวียดนามกัมพูชีจ้ะเวียดนามซีกัมพูชีเวียดนามซีกัมพูชีละจ้ะเหม็นเหม็นเวียดนามสลังกัมพูชีระเว้ยเวียดนามซีกัมพูชีดอจังเวียดกัมพูชีกระทำไม่ได้กัมพูชีมันเอาเวียดนามซีเต้จ้ะคือซีกบ้าไหลเป็นเมาจ้ะไอ้เงี้ยซีเยิ้งยังซีไอ้ไงจับมาต่อเติ้งจ้ะมันเอาเยิ้งเติ้งรังมอมผู้เยิ้งมีนจะบ้ามีนกับปรงเปลี่ยนมีนละทิพย์เชิดทับไตไอ้เงี้ยโจ้ไปแต่เยิ้งเยิ้งบัดจ๊อกจับไปด่ากุกอ่ะอาณาโจ้ไปตักแต่เยิ้งไปโปรไฮต์ไอ้เยิ้งมีนสักจับด่ากุกจนอันตาประเวปนากระไรไหนโจ้ไปตักอะไรกระไรก็มีนสักจับด่ากุกได้ไหมประเทศนั้นก็มีสัตว์จับดักกุกได้เอาตายเนี่ยไอ้มาอันมีวีซ่าก็มีสัตว์จับดักกุกไปโปรไฮต์ไอ้เด้โยนมีนสังเครียมไหมนะไม่แต่จะรถโจสกเกย์จ้ะบ้าประเทศนู้นมีนสังเครียมรถโจมาเยิงจับเกย์อันนั้นไปเข้าเกย์หายท่ามันกรุบสุดเหมือนนู้จ้ะปนตายโยนมีนการสังเครียมเผาไม่จะรถโจจานมาเลยมาอันมีวีซ่าพังหนึ่งจะต้องมาโยมาโยจังจับไอ้ดักกุกอ๋อไหนจับดักกุกอ๋อปันมีเนี่ยนะคนสายมาเอาสังเกตเวียดนามอ่ะแล้วเจ้าวัปปะทอเวียดนามกัมพูชีสนายหาคณีขมายออกตักใดเวียดนามกัมพูชีเรียบกาคณีดาสลับขมายอ๋อยูนนั่งรอติดบองบนดังสลับไปเวียดนามกัมพูชีจ้ะเอาแต่สนายหาคณีขมายนั่งรอลี่จังไปชนะมวยไอ้เลยจ้ะเวียดนามขมายมันตระกาสนายจะมวยเวียดนามเลยทำไมทำมันตะการตำรวจเมนในบองปูนจะปุยซาเจ้ายูนปลอกเธอเจ้าใส่เธอเปชชาตั้งปีโบราณแม่นในบองปูนเวสนาฮาไปปะปนไปนะจะปะปนไปแต่เธอใส่โคจังหยุบหลังเมาไปไปย่ำกุยปองเตียโกนจุบุตรคลีเวียได้เวียนละอ่อนนะปะปนเวียนละอ่อนนะเวลาประกาศจังจะทำไมยังไปงบเลยยังไปงบเลยจะอันไปงบเลยเล่นเจ้ามองขมาเกยแล้วขมาย่างใหม่ไหนขอกระไรอันไปงบเลยจ้ะเล่นบอลเล่นเผากระไรจ้ะสกิดทรมตรึงถึงออกนี่จ้ะเวเข้าคะแนนตรงนั้นจ้ะจะมาเข้มดับน้ำไตตาสายนะมาไพ่ปมใบจมหนักจานไปเข้าเจิงจับไปใช้ในตาตึงมันอาจมันตายเอาบอกก้อนหอนสายเนี่ยรุมเละเจียดเยิงเตะรุมเละศาสนาเยิงเตะรุมเละวัปปะทอเยิงเตะประเทศยังมีวัปทอกปงกปูตระจักตระจังจ้ะอะไรจะทอยังระบายระบายปิ้งไปพบโลกนะจ้ะทำไมเมนสกายไทยถนนนะมันอายยกทำไมต้องจะโลกจะลำจะมวยยวนมาเต้ไปปลุกวัปทอยวนระเงี้ยระไงนะอเมริกันจมนอนประธานโอบามาก็ตัดดาวประเทศยวนจ้ะก็ดาวเจียนข้าวคลายกิบัตตบัตเจียนก็ได้จ้ะมองโอนาเหมือนเคยเนี่ยจ้ะประธานโอบามาเจียนก็สมั่งเถอะตายจึงเจียนนั่งมินในสำหรับการิบการบกอดจ้ะจังเวมินในอ่ะจ้ะกดดังการหลับใบการเอาสบู่เจ้าจ้ะ
cho tới chặt đây phía chân dưới phải vào mắt đó đã có phần sân này kết đăng xong mấy nhà mấy căng cái nơi đàm mấy căng cái nơi đăng thả dùn chào mấy cho dương nơi dọc mai nam đang thả dùn chào rừng ai rập an ai rừng ai vọt bà thò cho mỗi ai vọt bà thò anh xên vọt bà thò dương xên vọt bà thò khám ai buông búa trọt chắc trọt chóng à rây dạ thò ra bà dương lập bây bây bị phụp lộ xa thay thắc nôn á mình ai dọc dương thì chọc vọt bà thò cho mỗi kia bàn tê chẳng mà khi nhóm bàn tay ta sai ná ta sai này nế mình đại kết mục mặt bà tài chia tê mình đại kết mục mặt bà chia chôn tê mình đại kết con trai tê đang hai lưu hai ta khám ai không bị dùn gạch là này dễ chăm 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 này ọ con vì xa tật xong khăn hai chuôn phô trai sức ở bài chẳng mà khi nhóm bà bỏng bồn ở tây nà tê về nay khám ta tôi cơ bần dùn khám ai dưỡng ở lì ta nơi cọng dùn này chẳng mà khi nhóm ta bỏng bồn dưỡng mình chẳng xa rơ rừng sạch dưỡng mình chẳng đây bà ông xe mà ní bà ông tới tại mình ca cực mình tê bà bà ông bà đây lọc xong dì miệng tập hôm này quát bà chết chân khám ai ngớp bà bà ông mình ngớp tê bà ông nơi mùi hôn xài ná bà chết chân khám ai tất cao tao bà ông ấy bà ông mà ngay chân dùn chân dùn xàm mai dương bây chân bằng bây thái cứ xàm đạch tài rồi bà dưỡng tao chui lại chờ mùi nâng mà chàng mai mà nịch mà chàng mai mà nịch đó easy mà nịch đó là p rồi ly tất đây ổn lính à lấy chạc đàm mà chạc côn cứ côn mà chạc mai mà nịch easy đi đó này mà ngay sẽ nghe là không sẽ nghe ao thả hôn sai nâng khó chọc ọt lưu hôn mà mắt đi chẳng dân mình thay bà ăn đi dân thì dây tật chân tao đi bè mi tập hôn này hoạt ra bỏ lộp bà thiên giam làng xí bà chứ chân khám ai tưởng à ba bà ăn mình ngất tao ba tế bà ăn này chứ mùi hôn sai anh thử bà ăn trong cái ăn có tên nơi chứ mùi dốn có tờ tờ bà ăn mùi chân có tờ tờ bì bà khám ai mình ai sạp bì to đi sạp cho nôn khám ai có ở chất bùn lý nè dùm nôn đi ớt ai sạp tiệt đi ớt ai sạp tiệt đi nạc khi nhóm này dây trăng tờ trăng màu thầm đầu bì bà ăn ngay ná nơi sạp sẽ nghe tàn tà sàn nơi sạp sẽ nghe tàn tà sàn là lì chất ớt nơi tàn tà sàn tiệt hay mình nói dân rì cồn dân mình rì cồn thế nơi dây trăng thầm đầu sạp ớt lên hay mình hiên nơi dây trăng nữa mất nâng ấy chẳng người ta xa dôn tiên dôn với ta xa sạch ớt đầy dư dôn ra thay vì bà dân cầm ai mơ nghỉ sạch làm bây vì xì đầy dư mơ vì bằng ca chọc mùi mà nói mơ nghỉ sạch đó chẳng tức sạch thôi khẩu đầu hay dư là lì nó ngọt khỉ rồi bây giờ chân khám ai nè mình cắt tập một cách nè dân cách bông riêng tư công bà rì mình đây thằng mình bỏ chết chân mình sạch mình phía ra cách đôi mê đặng ngọn này riêng sâu xa chiều chết đừng tùm rung cho mặt đôi mê đang ngầm đài ni hai cái hai ta bỏ chia chân là thị bởi chia tập tay con chấp à rõm phụ à dịa mình như sao ná dịa mình vì cho bình lòng dưỡng đam bầy si tất đầy dưỡng này bàn trong cái bàn trái ở thế trong cái cho lòng là tha nè xa chứ trong ngập trong cối đà cho mùi vô nè khả kê khả đằng này bàn trái sọ khả ngờ chà khả nhầm tay thằng này tạ bông ôm tay tam này mùi khả hay tờ chà bông ôm tay cho mùi vô tay chọ khiêm tay cho mình khmai khiêm gì trăng tay trăng màu à lên gì cái bầu biển dần sừng ngắm thôi thôi sập tay sừng nghe cho mùi dùn ông mà phải bằng bay cho nói mong ôn kết mưa có hát như là tay sập tay sai miền tay sập vậy nè chụp dùn mà châm bạc về tiền á miền tôi tay mà châm bạc về tiền á ta sai ni ác cọ nè mong ôn mình tay mình đau ao tật đây mũi ni rồi li bàn tê mong ôn đằng hai ta tật đây rồi bây giờ nè miền bỏ vật chữ chân nè mà nó sạp cho anh á à lại nhầm xong ăn mình tích chứ đầm bị chô sạch đường chứ có mày mà khát bê khát mày liệt bao nhiêu cách prom priêng ní ở dần bà tê cam chiên ở Việt Nam anh cho hạt cách prom priêng chỉ mùi khuyên ngày bút đầm bị chùm rừng cách bà xa xa hạ bà tê bạc cá phê phía ký khăn ông vì sai chùm luôn mập hay bầm bầy ui chồn chồn mong bao ôn cách prom priêng ní bà thơ lãng nơi tì krong khăn ông bình khăn ông cách bà chôm bà chăm ឆ្នាំលើកទី17អូយធ្វើរាប់តែឆ្នាំមកគណៈកម្មការជំរុះកម្ពុជាវៀតណាមផ្នែកសហប្រតិបត្តិការសេដ្ឋកិច្ចផ្នែកវប្បធម៌និងផ្នែកវិទ្យាសាស្ត្រនិងបច្ចេកទេសអូយមកទាំងអស់យើងមក